ជាសូមជម្រាបសួរទៅរទេសនិកជនជាទីមេត្រីនេះជាកម្មវិធីអប្សរ៉ាណែតដែលមានវត្តមាននាងខ្ញុំកុងសុផលនិងធ្វើសេចក្តីរាយការណ៍នានាដែលតាក់ទងនឹងស្ថានភាពចុងក្រោយនៅក្នុងប្រទេសកម្ពុជានៅចុងកម្មវិធីក៏មានសេចក្តីរាយការណ៍ព័ត៌មានអន្តរជាតិផងដែរទូរទស្សន៍និកជនព័ត៌មានសំខាន់សម្រាប់វេលានេះរួមមានព្រះមហាក្សត្រចាត់តាំងសម្ដេចតេជោរៀបចំសមាជិកព្រះរដ្ឋាភិបាលថ្មីទូថ្មីអង់គ្លេសបញ្ជាក់ការរីករាយបន្តសហការជាមួយនឹងរាជរដ្ឋាភិបាលថ្មីជាជំនន់ទឹកទន្លេទូទាំងប្រទេសព័ត៌មានពិស្ដាមានដូចតទៅនេះសម្ដេចតេជោសែនបានទទួលការចាត់តាំងពីព្រះមហាក្សត្រខ្មែរក្នុងការរៀបចំសមាជិករាជរដ្ឋាភិបាលថ្មីដែលនឹងក្លាយជាក្បាលម៉ាស៊ីនដឹកនាំថ្មីនៃរាជរដ្ឋាភិបាលអាណត្តិទី6ព្រះរាជក្រឹត្យថ្ងៃទី17សីហាឆ្នាំ2018បានត្រាស់បង្គាប់ចាត់តាំងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលនឹងមានភារកិច្ចរៀបចំសមាជិករាជរដ្ឋាភិបាលកម្ពុជាដើម្បីសុំសេចក្តីអនុម័តទុកចិត្តពីរដ្ឋសភាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងសារលិខិតថ្វាយព្រះមហាក្សត្រខ្មែរវិញនៅថ្ងៃដដែលនេះបានបញ្ជាក់ថាសម្ដេចនឹងរៀបចំសមាជិករាជរដ្ឋាភិបាលបញ្ជូនទៅព្រឹទ្ធសមាជិកនៃរដ្ឋសភានីតិកាលទី6ដើម្បីសុំការផ្ដល់សេចក្តីទុកចិត្តពីសមាជិកនិងសមាជិកនៃរដ្ឋសភាដែលនឹងក្រុងប្រជុំនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2018ខាងមុខនេះសារលិខិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានធ្វើការបដិញ្ញាចំពោះព្រះមហាក្សត្រខ្មែរថាសម្ដេចនឹងខិតខំអស់កម្លាំងកាយចិត្តនិងស្មារតីដើម្បីបំពេញភារកិច្ចដ៏វិសេសវិសាលនិងឧត្តមឧត្តមដែលព្រះមហាក្សត្រព្រះរាជទានក្នុងកិច្ចការបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រទូទាំងប្រទេសទរទេសនិកជនមន្ត្រីទូតថ្មីរបស់រដ្ឋាភិបាលចក្រភពអង់គ្លេសបានសម្ដែងក្តីរីករាយចិត្តក្នុងការបន្តធ្វើកិច្ចការជាមួយនឹងរាជរដ្ឋាភិបាលថ្មីរបស់កម្ពុជាក្នុងប្រសាសន៍បញ្ជាក់មួយនៅថ្ងៃទី17សីហានេះជាមួយនឹងប្រមុខរាជរដ្ឋាភិបាលកម្ពុជាលោកជំទាវទីណាស៊ូសានរីតសគឺជាឯកអគ្គរដ្ឋទូតថ្មីនៃចក្រភពអង់គ្លេសប្រចាំកម្ពុជាជំនួសលោកប៊ីលឡុងហឺសលោកជំទាវឯកអគ្គរដ្ឋទូតថ្មីបានចាប់ផ្ដើមការងារជាតំណាងទូតថ្មីរបស់អង់គ្លេសតាំងពីខែសីហានោះមកអប្សរាណែតរីកាមន្ត្រីតំណាងរដ្ឋាភិបាលអង់គ្លេសបានបញ្ជាក់ការពង្រឹងទំនាក់ទំនងឲ្យកាន់តែល្អប្រសើរជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាថ្មីដែលប្រសូតចេញតាមរយៈលទ្ធផលបោះឆ្នោតជាផ្លូវការការបញ្ជាក់អំពីការពង្រឹងទំនាក់ទំនងឲ្យកាន់តែល្អប្រសើរនោះបានធ្វើឡើងនៅព្រឹកថ្ងៃទី17សីហានេះក្នុងឱកាសដែលសម្ដេចនាយករដ្ឋមន្ត្រីបានអនុញ្ញាតទទួលជួបលោកស្រីឯកអគ្គរដ្ឋទូតអង់គ្លេស Tina Sosen Ratio នៅវិមានសន្តិភាពមន្ត្រីជំនួយការផ្ទាល់របស់សម្ដេចនាយករដ្ឋមន្ត្រីលោកអៀងសុផល្លៃតបានប្រាប់ក្រុមអ្នកយកបរិមានថាជំនួបពិភាក្សានោះបានផ្ដោតលើការពង្រឹងទំនាក់ទំនងពាណិជ្ជកម្មនិងវិស័យផ្សេងៗទៀតរវាងកម្ពុជានិងចក្រភពអង់គ្លេសនិងមិនបាននិយាយអំពីបញ្ហាអ្វីផ្សេងដូចជារឿងបោះឆ្នោតនៅកម្ពុជានោះឡើយលោកស្រីឯកអគ្គរដ្ឋទូតអង់គ្លេសបានជម្រាបជូនសម្ដេចតេជោថាក្នុងដំណើរបេសកកម្មការទូតរបស់លោកស្រីរយៈពេល6សប្តាហ៍នៅកម្ពុជាកន្លងមកនេះគឺលោកស្រីបានទទួលនូវការស្វាគមន៍យ៉ាងកក់ក្តៅជាទីបំផុតលោកស្រីបានបន្តថាក្នុងបេសកកម្មបន្តទៀតនេះដែរនៅកម្ពុជាលោកស្រីនឹងធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីការពង្រឹងទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងចក្រភពអង់គ្លេសអគ្គរដ្ឋទូតថ្មីរបស់អង់គ្លេសនៅបានបង្ហាញពីវិស័យសំខាន់ៗនិងអតិភិបមួយចំនួនដែលលោកស្រីនឹងផ្ដោតការយកចិត្តទុកដាក់ផងដែរដូចជាបញ្ហាបច្ចេកវិទ្យាបញ្ហាដោះមីនពាណិជ្ជកម្មការលើកកម្ពស់សិទ្ធិស្ត្រីនិងការអប់រំជាដើមសម្ដេចតេជោហ៊ុនសែនក្នុងប្រសាសន៍ឆ្លើយតបបានថ្លែងអំណរគុណដល់ចក្រភពអង់គ្លេសក៏ដូចជាប្រជាជនអង់គ្លេសដែលបានជួយដល់កម្ពុជាជាពិសេសលើវិស័យអប់រំការជួយបណ្ដោះបណ្ដាលធនធានមនុស្សដែលជាកត្តាសំខាន់របស់កម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណផងដែរដែលចក្រភពអង់គ្លេសបានជួយកម្ពុជាលើវិស័យដោះមីន
សម្ដេចតេជោបានមានប្រសាសន៍ថានៅកម្ពុជាមានមជ្ឈមណ្ឌលដោះមីនអាស៊ានដែលមានវិសាលភាពធំដែលនឹងជួយដល់បណ្ដាប្រទេសក្នុងតំបន់ផងនិងបានចូលរួមចំណែកក្នុងការងាររបស់អង្គការសហប្រជាជាតិផងដែរសម្ដេចតេជោរំពឹងអង់គ្លេសក៏បីពិចារណាពង្រឹងកិច្ចសហប្រតិបត្តិការជាមួយមជ្ឈមណ្ឌលដោះមីនអាស៊ានដែលមានទីតាំងនៅកម្ពុជាពាក់ព័ន្ធនឹងការលើកកម្ពស់សិទ្ធិស្ត្រីវិញសម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់ថាកម្ពុជាបានដាក់តួនាទីស្ត្រីនៅក្នុងរាជរដ្ឋាភិបាលចាប់តាំងពីថ្នាក់ស្រុកខេត្តរហូតដល់ជួរកងទ័ពនគរបាលក៏ដូចជាស្ថាប័នផ្សេងៗផងដែរសម្ដេចបានមានប្រសាសន៍បន្តថាលើសពីនោះទៅទៀតរាជរដ្ឋាភិបាលក៏បានយកចិត្តទុកដាក់កសាងសាលារៀននៅគ្រប់ទីកន្លែងដែលស្ត្រីអាចចូលរៀនបានហើយក៏មានការសាងសង់កន្លែងស្នាក់នៅសម្រាប់ស្ត្រីផងដែរសម្ដេចក៏បានថ្លែងថារាជរដ្ឋាភិបាលបានដាក់ចេញគោលការណ៍គាំពារសង្គមដែលជួយដល់ស្ត្រីជាពិសេសកម្មករនីកម្ពុជាដែលនៅពេលមានផ្ទៃពោះអាចឈប់សម្រាក3ខែក្នុងពេលឆ្លងទន្លេនិងទទួលបានប្រាក់បៀវត្ស 120% ហើយពេលនេះរាជរដ្ឋាភិបាលក៏បានដាក់ចេញគោលនយោបាយជួយស្ត្រីក្រីក្រចាប់ពីពេលមានផ្ទៃពោះរហូតដល់ក្រោយសម្រាលកូនផងដែរចក្រភពអង់គ្លេសគឺជាប្រទេសមួយដែលក្រុមអ្នកធ្វើនយោបាយប្រឆាំងនៅក្រៅស្រុកបានឃោសនាថានឹងមិនទទួលស្គាល់រាជរដ្ឋាភិបាលថ្មីនេះឡើយប៉ុន្តែការឃោសនានេះត្រូវគេពណ៌នាថាបានខុសនឹងការពិតដោយឯកអគ្គរដ្ឋទូតថ្មីអង់គ្លេសបានសន្យាបន្តធ្វើកិច្ចការជាមួយនឹងរាជរដ្ឋាភិបាលថ្មីដឹកនាំដោយគណបក្សប្រជាជនកម្ពុជាដែលឡែកនៅសប្តាហ៍ក្រោយនេះទៀតអនុរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Mark Field ដែលទទួលបន្ទុកកិច្ចការអាស៊ី Pacific និងក្រុងបំពេញទស្សនកិច្ច2ថ្ងៃគឺថ្ងៃទី22និង23សីហានឹងក្រុងអញ្ជើញជួបសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរយោងតាមស្ថានទូតអង់គ្លេសដំណើររបស់លោក Mark Field ដែលទទួលបន្ទុកកិច្ចការអាស៊ី Pacific គឺដើម្បីរក្សាចំណងមិត្តភាពរវាងកម្ពុជានិងអង់គ្លេសឲ្យកាន់តែប្រសើរបន្ថែមទៀតទំហំនៃការផ្លាស់ប្តូរពាណិជ្ជកម្មរវាងកម្ពុជានិងអង់គ្លេសបានកើនពីចំនួន800លានដុល្លារនៅឆ្នាំ2015ដល់ទៅចំនួនជាង900លានដុល្លារនៅឆ្នាំ2016និងកើនរហូតដល់ជាង1000លានដុល្លារនៅឆ្នាំ2017កន្លងមកនេះមុតម្នេកអប្សរានិតទរតេសង្គជនសកម្មជនរបស់អតីតគណៈបកប្រឆាំងម្នាក់ដែលជាប់ទោសពីបទចោទប្រកាន់គណៈបកប្រជាជនកម្ពុជាកាន់អំណាចសម្លាប់លោកកែមលីបានរួចទោសនៅថ្ងៃទី17សីហានេះហើយក្រោយការជាប់គុកតាមអំណាចសាលក្រមតុលាការ18ខែនោះមកលោកកឹមសុខដែលអះអាងខ្លួនឯងថាជាអ្នកវិភាគនយោបាយនិងសង្គមត្រូវបានតុលាការបានឃាត់ខ្លួនតាំងពីថ្ងៃទី17កុម្ភៈឆ្នាំ2017ក្នុងពេលចូលមកឆ្លើយបំភ្លឺនៅតុលាការសូមជម្រាបថាលោកកឹមសុខបានរងការចោទប្រកាន់ចំនួន2ក្រោយការសម្ដីសម្ភាសជាមួយនឹងកាសែតដែលចោទថាគណៈបកប្រជាជនកម្ពុជាកាន់អំណាចបានសម្លាប់លោកកែមលីនិងការចោទមួយទៀតថារដ្ឋាភិបាលបានបង្កើតប្រព័ន្ធមួយដែលមានការសម្លាប់មនុស្សហើយរកឃាតករមិនឃើញសាលក្រមផ្ដន់ទោសដាក់គុក1ឆ្នាំកន្លះនិងការពិន័យសរុប808លានរៀលកន្លងមកនោះគឺជាសាវនាការពាក់ព័ន្ធនឹងបណ្ដឹងចោទថាគណៈបកប្រជាជនកម្ពុជាកាន់អំណាចបានសម្លាប់លោកកែមលីតែប៉ុណ្ណោះគូបញ្ជាក់ថាលោកកែមលីបានរងការបាញ់ពីឃាតករម្នាក់ឈ្មោះជួបសម្លាប់នៅចំណុចក្នុងទីតាំងសាមាតក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនឃាតករឈ្មោះជួបសម្លាប់បានសារភាពប្រាប់តុលាការក្នុងសាវនាការមួយកាលពីដើមខែមីនាឆ្នាំ2017ថាមូលហេតុដែលបាញ់សម្លាប់លោកកែមលីគឺដោយសារតែលោកកែមលីបានចម្ពាក់ប្រាក់គាត់3000ដុល្លារមិនព្រមសងសាវនាការតុលាការកាលពីខែមីនាឆ្នាំ2017បានកាត់ទោសដាក់គុកអស់មួយជីវិតដល់អ្នកបាញ់សម្លាប់ជាមួយនឹងការចាក់បញ្ចាំងវីដេអូបង្កប់នៅក្នុងកន្លែងសាមាតដែលបង្ហាញរូបភាពឃាតករជួបសម្លាប់ក្នុងដៃកាន់កំភ្លើងបាញ់សម្លាប់លោកកែមលីដោយជាក់ស្ដែងក្នុងហាងសាមាតនោះផងដែរទរតេសង្គជនកីឡាករកម្ពុជា43នាក់បានចាក់ចេញពីកម្ពុជាហើយដើម្បីចូលរួមការប្រកួតកីឡាអាស៊ីនៅក្នុងប្រទេសឥណ្ឌូនេស៊ីកីឡាអាស៊ី
ក្នុងក្រុងសាកាតានឹងមានការចូលរួមពី45ប្រទេសជាមួយនឹងក្រុមកីឡាករសរុប 16,000 នាក់ប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាលោករដ្ឋមន្ត្រីក្រសួងទេសចរថោងខុនបានថ្លែងសង្ឃឹមថាកម្ពុជានឹងអាចដណ្ដើមបានមេដាយមាសយ៉ាងហោចលើសពី2អប្សរាណេតរីកាមន្ត្រីដឹកនាំកីឡាករខ្មែរចូលរួមការប្រកួតកីឡាអន្តរជាតិក្នុងប្រទេសឥណ្ឌូនេស៊ីបានរំពឹងថាកម្ពុជាយ៉ាងហោចក៏អាចទទួលមេដាយមាសលើសពី2គ្រឿងផងដែរប្រសាសន៍បង្ហាញក្តីសង្ឃឹមទុកជាមុននេះបានធ្វើដោយរដ្ឋមន្ត្រីក្រសួងទេសចរលោកថងខុនដែលជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាក្នុងពេលដឹកនាំក្រុមកីឡាកម្ពុជានៅព្រឹកថ្ងៃទី17សីហាដើម្បីចូលរួមការប្រកួតកីឡាអាស៊ីនៅក្នុងទីក្រុងសាកាតាដែលនឹងមានការចូលរួមពីប្រទេសចំនួន45លើសកលលោកលោករដ្ឋមន្ត្រីថោងខុនបានមានប្រសាសន៍បង្ហាញក្តីសង្ឃឹមយ៉ាងនេះមុនការចាកចេញពីកម្ពុជាដើម្បីចូលរួមកីឡាអាស៊ានហ្គេមឆ្នាំ2018ពីឆ្នាំ2014យុទ្ធសាស្ត្របកណាមការជាតិឡាំពីកម្ពុជាក៏ដូចជាយុទ្ធសាស្ត្ររបស់ជាតិទាំងមូលហើយរដ្ឋាភិបាលគឺយើងធ្វើម៉េចឲ្យបានមេដាយមាសមួយនៅក្នុងអាស៊ីហ្គេមឆ្នាំ2014ធ្វើឲ្យបានមេដាយមាសមួយហើយពេលនោះយើងបានសម្រេចមែនសុតជាវៃបានសម្រេចមេដាយមាសបាននៅអាស៊ីដើម្បីយកជូនដល់ប្រទេសជាតិជាលើកដំបូងក្នុងរយៈកាល60ឆ្នាំហើយតាមពីយើងបានរួចចាំឆ្នាំកន្លងមកហើយលើកនេះសួរថាតើយើងរំពឹងបានមេដាយប៉ុន្មានទៅយើងបញ្ញាចិត្តទាំងអស់គ្នាថាយើងធ្វើយ៉ាងម៉េចឲ្យបានមេដាយមាសលើកទី2ណាលើកទី2យកមកជូនប្រទេសជាតិនេះនឹងមានមេដាយប្រាក់មេដាយសម្បត្តិខ្លះបាទបើនេះជាកម្រិតអាស៊ីបាទថប់មិនដល់ជាអាស៊ីអាគ្នេយ៍ទេមិនដល់ប្រទេសទេគឺយើង40 40ប្រទេសបាទកម្ពុជាលើទឹកបាទមកទូលទឹកហើយនឹងការបុណ្យគឺថាអាចបានមេដាយប្រាក់មេដាយសម្បត្តិផងដែរបាទចង់បានសង្ឃឹមថាម៉េចក៏បានយ៉ាងតិច2ដែរណាបាទយ៉ាងតិច2មានន័យថាលើពី2អ่ะយើងឃើញមានតែតេក្វាន់ដូមួយហើយយ៉ាងស្គីមួយហើយហើយយូដូស៊ូយូដូស៊ូថ្មីប៉ាន់ខ្លាំងដែរអត់សោះទៅនេះបាទតាមសភាពមកកីឡាកីឡាមួយសភាពក្រាបប្រជាជនប្រជាជាតិធម្មតាសង្ឃឹមលើគាត់គាត់ត្រូវមានមោទនភាពណាគាត់ត្រូវប្រឹងឡើងណាគាត់បានដើម្បីយកកិត្តិយសជូនជាតិមិនដាក់សភាពទេណាយើងពៀរអាសភាពនឹងយកទៅមានតែបកខំកីឡាឲ្យវាយទៅវាយតែសំខាន់តែលើកទឹកចិត្តណាមានទឹកចិត្តថាយើងធ្លាប់បានទទួលមេដាយមាសហើយក្នុងអាស៊ីហើយនៅក្នុងអាស៊ានទៀតតែយើងបានធ្លាប់ចូលរួមបើការនៅឡាំពីទៀតណាចឹងលើនេះសង្ឃឹមថាយើងមានការពារហើយអ្វីដែលយើងបានធ្លាប់ទទួលកន្លងមកពីឆ្នាំអាស៊ីឆ្នាំ2014ការប្រកួតកីឡាអាស៊ីហ្គេមឆ្នាំ2018នឹងត្រូវចាប់ផ្ដើមឡើងនៅថ្ងៃស្អែកទី18សីហារហូតដល់ថ្ងៃទី2កញ្ញាសេចក្តីរាយការណ៍ពីប្រទេសឥណ្ឌូនេស៊ីបានឲ្យដឹងថាកីឡាអាស៊ីនៅឥណ្ឌូនេស៊ីនេះគឺជាព្រឹត្តិការណ៍ដ៏ធំបំផុតមួយរបស់ឥណ្ឌូនេស៊ីមិនធ្លាប់បានធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ដ៏ធំបំផុតបែបនេះទេកីឡាករពី45ប្រទេសដែលនឹងចូលរួមមានចំនួន 16,000 នាក់កីឡាអាស៊ីនៅក្នុងប្រទេសឥណ្ឌូនេស៊ីនេះនឹងមានកីឡាចំនួន40ប្រភេទអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាលោកវត្តចម្រើនបានមានប្រសាសន៍ថាប្រភេទកីឡាដែលត្រៀមចេញទៅប្រកួតកីឡាអាស៊ីឆ្នាំ2018នេះគឺកម្ពុជាបានរៀបចំតែ13ប្រភេទកីឡានោះទេជាមួយនឹងកីឡាករកីឡាការិនីសរុប43នាក់និងគ្រូបង្វឹករួមទាំងប្រតិភូសរុបមានចំនួន71នាក់កម្ពុជាអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយមិនធ្លាប់ទទួលបានមេដាយមាសកីឡាអាស៊ីនោះឡើយទើបតែក្នុងឆ្នាំ2014កម្ពុជាអាចដណ្ដើមបានមេដាយមាសចំនួន1គ្រឿងលើវិញ្ញាសាតៃក្វាន់ដូដោយកីឡាករនីស៊ុនស៊ីមីដែលធ្វើឲ្យកម្ពុជាអាចបំបែកកំណត់ត្រាប្រវត្តិសាស្ត្ររបស់ខ្លួនបានសៀមចាន់នីអប្សរ៉ានេតលោកអ្នកនាងជាទីមេត្រីអាយកៈរដ្ឋទូតឡាវបានសម្ដែងក្តីសោកស្ដាយចំពោះការបាក់ទំនប់នៅប្រទេសឡាវដែលបញ្ហានោះនាំឲ្យមានទឹកជំនន់ប៉ះពាល់ដល់ប្រជាជនកម្ពុជាការសម្ដែងក្តីសោកស្ដាយនេះបានធ្វើនៅព្រឹកថ្ងៃទី17សីហាក្នុងឱកាសជួបសម្ដែងការគួសមចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងពេលលោកអយ្យកៈរដ្ឋទូតនិងផុតអាណត្តិការទូតនៅក្នុងប្រទេសកម្ពុជាគួររំលឹកថាការបាក់ទំនប់ឡាវក្នុងខេត្ត
អត្តពើកាលពីថ្ងៃទី23ខែកក្កដាកន្លងមកនេះបានសម្លាប់មនុស្សយ៉ាងហោច34នាក់នៅពេលនោះទឹកដែលបាក់ចេញពីទំនប់បានបង្កការលិចលង់ដល់ភូមិករអ្នកស្រុកឡាវនិងអ្នកស្រុកកម្ពុជាតាមដងទន្លេសេសាននិងធ្វើឲ្យខូចខាតដំណាំពលរដ្ឋខ្មែរជាច្រើនផងដែរអយ្យកៈរដ្ឋទូតឡាវលោកប្រសិទ្ធសាយ៉ាសិនបានមានប្រសាសន៍សម្ដែងក្តីសោកស្ដាយចំពោះហេតុការណ៍នោះនិងបានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាក្នុងការបរិច្ចាគជំនួយ100,000ដុល្លារដល់គ្រួទឹកចំនួនក្នុងប្រទេសឡាវនោះថែមទៀតលោកអយ្យកៈរដ្ឋទូតឡាវបានសម្ដែងក្តីអបអរសាទរចំពោះលទ្ធផលបោះឆ្នោតនៅប្រទេសកម្ពុជាដែលលោកបានចូលរួមធ្វើជាអ្នកសង្កេតការផងដែរនាពេលនោះក្នុងជំនួបនោះអយ្យកៈរដ្ឋទូតឡាវបានជម្រាបអំពីស្នាដៃបំពេញរបស់លោកក្នុងការងារការទូតរយៈពេល4ឆ្នាំ2ខែកន្លងមកនេះនិងបានវាតម្លៃខ្ពស់នៅទំហំពាណិជ្ជកម្មរវាងកម្ពុជានិងឡាវដែលកើនឡើងពី10លានដុល្លារដល់ទៅ24លានដុល្លារនៅឆ្នាំ2018ក្នុងប្រសាសន៍ឆ្លើយតបសម្ដេចតេជោបានថ្លែងកោតសរសើរចំពោះអយ្យកៈរដ្ឋទូតឡាវដែលបានចូលរួមពង្រឹងនិងពង្រីកចំណងមិត្តភាពរវាងកម្ពុជាឡាវនិងជំរុញទំហំសេដ្ឋកិច្ចរវាងប្រទេសទាំងពីរសម្ដេចតេជោបានមានប្រសាសន៍សម្ដែងការចូលរួមសោកស្ដាយចំពោះក្រុមគ្រួសារជនរងគ្រោះដែលបានស្លាប់ដោយសារគ្រោះទឹកជំនន់កន្លងមកនេះផងដែរសម្ដេចតេជោបានមានប្រសាសន៍ថ្លែងអំណរគុណចំពោះលោកប្រសិទ្ធសាយ៉ាសិនដែលបានអបអរសាទរចំពោះលទ្ធផលនៃការបោះឆ្នោតនិងបានចូលរួមសង្កេតការក្នុងដំណើរការបោះឆ្នោតកន្លងទៅនេះសម្ដេចតេជោបានបន្ថែមថាទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរគឺមានការកើនឡើងទ្វេដងប៉ុន្តែយ៉ាងណាក៏ដោយទំហំពាណិជ្ជកម្មនេះមិនទាន់មានការសមស្របទៅនឹងសក្តានុពលដែលប្រទេសទាំងពីរមាននោះឡើយដូច្នេះសម្ដេចបានស្នើសុំឲ្យមានការប្រឹងប្រែងបន្ថែមទៀតចំពោះកិច្ចការនេះតរដ្ឋសិកជនគម្រោងសប្បុរសធម៌ព្យាបាលជំងឺបេះដូងនៅកម្ពុជាបានចាប់ផ្ដើមដំណើរការក្រោមកិច្ចសហការរវាងសមាគមក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាមន្ទីរពេទ្យកាលម៉ែតនិងមន្ទីរពេទ្យបំរុងរដ្ឋរបស់ប្រទេសថៃបណ្ឌិតហ៊ុនម៉ាណែតបានថ្លែងក្នុងការធ្វើបទបង្ហាញក្នុងថ្ងៃទី17សីហានេះបញ្ជាក់ថាគម្រោងសប្បុរសធម៌ព្យាបាលជំងឺបេះដូងនៅកម្ពុជាតាមរយៈមូលនិធិមន្ទីរពេទ្យបំរុងរដ្ឋនិងមន្ទីរពេទ្យអន្តរជាតិបំរុងរដ្ឋគឺជាការរួមចំណែកដ៏ធំធេងមួយដើម្បីជួយប្រជាពលរដ្ឋខ្មែរដែលរងការលំបាកអប្សរាណេតរីកាគម្រោងសប្បុរសធម៌ព្យាបាលជំងឺបេះដូងនៅកម្ពុជាបានចាប់ផ្ដើមដំណើរការក្រោមកិច្ចសហការរវាងសមាគមក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតានិងមន្ទីរពេទ្យបំរុងរដ្ឋប្រទេសថៃគម្រោងសប្បុរសធម៌នេះគឺដើម្បីជួយដល់ការវះកាត់ព្យាបាលជំងឺបេះដូងដែលអត់គិតថ្លៃដល់កុមារដែលគ្រួសារមានជីវភាពក្រីក្រពិធីដោយដំណើរការនៃគម្រោងកិច្ចសហការនេះបានធ្វើឡើងនៅថ្ងៃទី17សីហានេះនៅមន្ទីរពេទ្យកាលម៉ែតនារីធានីភ្នំពេញក្រុមអធិបតីភិបាលប្រធានក្រុមប្រឹក្សាភិបាលសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាបណ្ឌិតហ៊ុនម៉ាណែតនិងមានការចូលរួមពីប្រធានមន្ទីរពេទ្យកាលម៉ែតលោកវេជ្ជបណ្ឌិតឈៀងរានិងតំណាងមូលនិធិមន្ទីរពេទ្យបំរុងរដ្ឋរបស់ប្រទេសថៃផងដែរពិធីនេះក៏មានការចូលរួមកិច្ចសហការរៀបចំដោយស្ថានទូតថៃនិងក្រុមហ៊ុនអាកាសយោ Air Asia ផងដែរបណ្ឌិតហ៊ុនម៉ាណែតក្នុងការធ្វើបទបង្ហាញនិងសន្និសីទសារព័ត៌មានបានមានប្រសាសន៍ថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនិងសហការីនៃមូលនិធិមន្ទីរពេទ្យបំរុងរដ្ឋនិងមន្ទីរពេទ្យអន្តរជាតិបំរុងរដ្ឋដែលបានឧបត្ថម្ភនិងរៀបចំគម្រោងសប្បុរសធម៌ព្យាបាលជំងឺបេះដូងនៅកម្ពុជាដើម្បីផ្តល់ការវះកាត់ព្យាបាលជំងឺបេះដូងដោយឥតគិតថ្លៃដល់កុមារនិងគ្រួសារមានជីវភាពខ្វះខាតបណ្ឌិតហ៊ុនម៉ាណែតបានថ្លែងនិងលើកឧទាហរណ៍ជាក់ស្តែងថាក្រោយការពិនិត្យនិងវិដំឡៃអំពីស្ថានភាពជំងឺកន្លងមកគឺមានកុមារកម្ពុជា7នាក់មានជំងឺបេះដូងប្រហោងពីកំណើតនិងត្រូវទទួលការវះកាត់ព្យាបាលជំងឺបេះដូងដោយឥតគិតថ្លៃនៅមន្ទីរពេទ្យបំរុងរដ្ឋប្រទេសថៃក្រៅពីទទួលបានការវះកាត់ព្យាបាលជំងឺដាក់ឥតគិតថ្លៃក្នុងនោះមានអ្នកជំងឺនិងក្រុមគ្រួសារក៏ទទួលបានការឧបត្ថម្ភការចំណាយលើការស្នាក់នៅអាហារការធ្វើដំណើរនិងលិខិតឆ្លងដែនផងដែរប្រធានក្រុមប្រឹក្សាភិបាលសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាបណ្ឌិតហ៊ុនម៉ាណែតបានមានប្រសាសន៍បន្តទៀតថាគម្រោងសប្បុរសធម៌ព្យាបាលជំងឺបេះដូងនៅកម្ពុជាតាមរយៈមូលនិធិមន្ទីរពេទ្យបំរុងរដ្ឋនិងមន្ទីរពេទ្យអន្តរជាតិបំរុងរដ្ឋ
គឺជាការចូលរួមចំណែកដ៏ធំធេងមួយទោះបីជាសមាគមរបស់លោកនៅប្រទេសខុសគ្នាក្តីប៉ុន្តែទិសដៅរួមគឺជួយប្រជាពលរដ្ឋដែលមានការលំបាកលោកបានបន្តថាភាពដូចគ្នានោះកម្ពុជានិងថៃនិងគ្រប់ភាគីគឺមូលនិធិមន្ទីរពេទ្យបំរុងរដ្ឋនិងមន្ទីរពេទ្យអន្តរជាតិបំរុងរដ្ឋសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាមន្ទីរពេទ្យកាឡាម៉ែតនិងបណ្ដាភាគីពាក់ព័ន្ធទាំងអស់រួមគ្នាជួយដល់មនុស្សជាតិនិងសង្គមជាតិលោកបណ្ឌិតហ៊ុនម៉ាណែតបានបន្តថាលោកសង្ឃឹមថាមូលនិធិមន្ទីរពេទ្យបំរុងរដ្ឋនិងមន្ទីរពេទ្យអន្តរជាតិបំរុងរដ្ឋនឹងជួយដល់ប្រជាពលរដ្ឋកម្ពុជាថែមទៀតនៅថ្ងៃអនាគតការព្យាបាលទៅលើជំងឺបេះដូងត្រូវគេរាយការណ៍ថាត្រូវចំណាយអស់ថវិកាច្រើននិងជំងឺខ្លះត្រូវទៅព្យាបាលនៅបរទេសថែមទៀតកន្លងមកសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាត្រូវគេឃើញបានជួយកុមារនិងប្រជាជនកម្ពុជាជាច្រើនអ្នកមកហើយក្នុងការព្យាបាលនិងឧបត្ថម្ភការព្យាបាលលើជំងឺបេះដូងនោះសៀមចាន់នីអប្សរណិតតរតេសនិកជនជាទីមេត្រីព្យុះបេប៊ីនកានិងអធិពលទឹកភ្លៀងក្នុងទន្លេមេគង្គព័ត៌មាននឹងមាននៅវគ្គបន្ទាប ទរតេសនិកជនកំពុងតាមដានកម្មវិធីអប្សរណេតព្យុះបេប៊ីនកាបានមកដល់ដីគោកនៃប្រទេសវៀតណាមតាំងពីព្រឹកថ្ងៃទី17សីហានិងបន្តធ្វើដំណើរមកកាន់ប្រទេសដែលនាំឲ្យមានការរំពឹងទឹកភ្លៀងកាន់តែកើនឡើងក្នុងអាងទន្លេមេគង្គតើកម្ពស់ទឹកក្នុងទន្លេមេគង្គក្នុងប្រទេសកម្ពុជានឹងរងឥទ្ធិពលអ្វីខ្លះដោយសារចំហាយឥទ្ធិពលព្យុះបេប៊ីនកានោះកញ្ញាទួនមេតាធ្វើសេចក្តីរាយការណ៍កម្ពស់ទឹកទន្លេនៅតាមបណ្ដាចំណុចនានាក្នុងប្រទេសកម្ពុជាបានកើនឡើងនៅថ្ងៃនេះនិងបន្តកើនឡើងបន្ថែមទៀតក្នុងរយៈពេល2ទៅ3ថ្ងៃទៅមុខទៀតនេះគ្រាដែលព្យុះបេប៊ីនកាបានធ្វើការបោកបក់ក្នុងប្រទេសវៀតណាមនិងប្រទេសថៃក្នុងប្រទេសវៀតណាមមនុស្ស50នាក់ត្រូវបានគេជម្លៀសចេញពីតំបន់ឆ្នេរមុនខ្យល់ព្យុះនិងនៅប្រទេសថៃទំនប់ទឹកយ៉ាងហោច2ត្រូវបានគេបារម្ភនិងបាក់នៅពេលដែលព្យុះបេប៊ីនកាធ្វើដំណើរកាន់តែគៀកជិតមកដល់នៅក្នុងប្រទេសកម្ពុជាការព្យាករណ៍របស់ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាឥទ្ធិពលនៃព្យុះនេះបានបង្កឲ្យមានការធ្លាក់ភ្លៀងក្នុងតំបន់អាងទន្លេមេគង្គភាគខាងលើដែលនឹងនាំមកនូវទឹកជំនន់ក្នុងទន្លេមេគង្គផងដែរនៅទន្លេមេគង្គស្ទឹងត្រែងនៅថ្ងៃទី17សីហានេះទឹកកើនកម្ពស់37សង់ទីម៉ែត្របើប្រៀបធៀបនឹងម្សិលមិញដែលនាំឲ្យកម្ពស់ទឹកបានកើនឡើងដល់10.64ម៉ែត្រកម្រិតកម្ពស់ប្រកាសអាសន្ននៅទន្លេមេគង្គស្ទឹងត្រែងគឺ10.70ម៉ែត្រនៅទន្លេមេគង្គក្រចេះទឹកបានកើនឡើង31ម៉ែត្រដែលនាំឲ្យកម្ពស់ទឹកនៅថ្ងៃនេះកើនឡើងដល់21.52ម៉ែត្រកម្រិតកម្ពស់ប្រកាសអាសន្ននៅទន្លេមេគង្គក្រចេះគឺ22ម៉ែត្រទន្លេមេគង្គកំពង់ចាមទឹកកើនកម្ពស់3 សង់ទីម៉ែត្រនៅថ្ងៃនេះបើប្រៀបធៀបនឹងម្សិលមិញដែលនាំឲ្យកម្ពស់ទឹកបានឡើងដល់14.91ម៉ែត្រហើយកម្រិតកម្ពស់ប្រកាសន៍នៅទន្លេមេគង្គកំពង់ចាមគឺ15.20ម៉ែត្រទន្លេសាបព្រែកក្តាមទឹកកើនកម្ពស់1 សង់ទីម៉ែត្រនៅថ្ងៃនេះបើប្រៀបធៀបនឹងម្សិលមិញដែលនាំឲ្យកម្ពស់ទឹកបានកើនដល់8.14ម៉ែត្រកម្រិតប្រកាសន៍នៅទន្លេមេគង្គកំពង់ចាមគឺ9.50ម៉ែត្រចំណែកនៅទន្លេសាបកំពង់លួងទឹកបានកើន8 សង់ទីម៉ែត្រនៅថ្ងៃនេះដែលនាំឲ្យកម្ពស់ទឹកបានឡើងដល់6.28ម៉ែត្រហើយកម្ពស់ទឹកទន្លេតាមបណ្ដាចំណុចដតីទៀតត្រូវគេឃើញថាបានស្រកចុះតិចតួចណាស់នៅថ្ងៃនេះដូចជានៅក្នុងទន្លេបាសាក់ចតុមុខបានស្រក1 សង់ទីម៉ែត្ររីឯទន្លេមេគង្គនិលឿងទឹកនៅថេរដោយស្ថិតក្នុងកម្រិត7.02ម៉ែត្រជាដដែលមិនឡើងនិងមិនស្រកនោះឡើយនឹងទន្លេបាសាក់កខែលទឹកបានស្រកចុះ3សង់ទីម៉ែត្រប៉ុន្តែនៅតែលើសកម្រិតប្រកាសអាសន្នកម្ពស់ទឹកប្រកាសអាសន្ននៃទន្លេបាសាក់កខែលគឺ7.40ម៉ែត្រ
និងកម្ពស់ទឹកបច្ចុប្បន្នគឺ7.59ម៉ែត្រសម្រាប់ការព្យាករណ៍3ថ្ងៃទៅមុខទៀតរវាងពីថ្ងៃទី18ដល់ថ្ងៃទី20សីហាឆ្នាំ2018នេះកម្ពស់ទឹកក្នុងទន្លេមួយចំនួននឹងមានការកើនឡើងថែមទៀតដូចជានៅទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងកម្ពស់ទឹកនឹងកើនលើសកម្រិតប្រកាសអាសន្ននៅថ្ងៃស្អែកទី18សីហានិងរហូតដល់ថ្ងៃទី19និងថ្ងៃទី20កម្ពស់ទឹកនៅតែលើសកម្រិតប្រកាសអាសន្នការព្យាករណ៍បានឲ្យដឹងថារហូតដល់ថ្ងៃទី20សីហាកម្ពស់ទឹកក្នុងខេត្តស្ទឹងត្រែងគឺមាន 10.71 ម៉ែត្រនៅទន្លេមេគង្គក្រចេះក្នុងរយៈពេល3ថ្ងៃបន្តគ្នាខាងមុខនេះទឹកនឹងមានការកើនឡើងរហូតប៉ុន្តែនៅស្ថិតក្រោមចំណុចប្រកាសអាសន្នទេចំណែកទន្លេមេគង្គកំពង់ចាមទឹកនឹងបន្តឡើងនិងកើនហួសចំណុចប្រកាសអាសន្ននៅថ្ងៃទី19និងថ្ងៃទី20សីហានៅទន្លេបាសាក់កោះខែលកម្ពស់ទឹកនឹងបន្តលើសកម្រិតប្រកាសអាសន្ននៅក្នុងរយៈពេល3ថ្ងៃជាប់គ្នានេះទៀតចំណែកនៅទន្លេមេគង្គអ្នកលឿងទន្លេបាសាក់ចតមុខនិងទន្លេសាបព្រៃក្តាមកម្ពស់ទឹកនឹងកើនឡើងជាបន្តទៅទៀតដោយមិនមានការស្រកចុះនោះឡើយការកើនឡើងកម្ពស់ទឹកនេះត្រូវគេរាយការណ៍ថាដោយសារតែកម្ពុជារងនឹងចំហាយឥទ្ធិពលព្យុះបេប៊ីនកាសេចក្តីរាយការណ៍ពីប្រទេសវៀតណាមបានឲ្យដឹងថាព្យុះបេប៊ីនកានេះបានចាប់ផ្ដើមបោកបក់នៅភាគខាងត្បូងក្រុងហាណូយតាំងពីព្រឹកថ្ងៃទី17សីហាប៉ុន្តែករណីរងគ្រោះនៅមិនទាន់បានរាយការណ៍ឲ្យដឹងនៅឡើយទេនៅក្នុងប្រទេសថៃនោះវិញទំនប់ទឹកធំ2នៅក្នុងខេត្តកញ្ញាបុរីត្រូវទឹកបានកើនកម្ពស់ជិតពេញទំនប់ទៅហើយតាំងពីថ្ងៃប្រហ័សនៅថ្ងៃទី16សីហាដែលអាជ្ញាធរបានសម្ដែងការព្រួយបារម្ភខ្លាំងក្រែងការបាក់ទំនប់ដោយសារតែឥទ្ធិពលព្យុះបេប៊ីនកានោះតូនមេត្តាអប្សរាណែតត្រដេសង្គជននៅឯខេត្តស្ទឹងត្រែងឯនោះវិញពលរដ្ឋដែលរងគ្រោះនឹងទឹកជំនន់បានទទួលការចោះសាកសួរសុខទុក្ខពីមន្ត្រីខេត្តនឹងការទទួលអំណោយសប្បុរសធម៌ខេត្តស្ទឹងត្រែងគឺជាខេត្តមួយដែលមានទន្លេមេគង្គនៅដៃខាងក្រោមរបស់ប្រទេសឡាវអាជ្ញាធរឡាវត្រូវគេជូនដំណឹងតាំងពីរសៀលថ្ងៃទី16សីហាថាបានដាក់ទំនប់ទឹកមួយហូរចូលក្នុងទន្លេសេកុងដែលនាំឲ្យមានការបារម្ភនៃការកើនឡើងខ្ពស់នៃចំនួនទឹកក្នុងខេត្តស្ទឹងត្រែងលោកលងសំបូរធ្វើសេចក្តីរាយការណ៍អាជ្ញាធរខេត្តស្ទឹងត្រែងបានបន្តនាំយកអំណោយសប្បុរសធម៌ទៅឧបត្ថម្ភជូនប្រជាពលរដ្ឋជិត400គ្រួសារដែលរងផលប៉ះពាល់ពីទឹកជំនន់ទន្លេមេគង្គប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីជំនន់ទឹកទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងប្រមាណជិត400គ្រួសារទទួលបានការយកចិត្តទុកដាក់និងគិតគូរពីអាជ្ញាធរខេត្តជាពិសេសពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាដោយមើលឃើញពីការលំបាករបស់ប្រជាពលរដ្ឋក្រោយការជន់លិចផលាច្បារដំណាំនិងផលកសិកម្មដោយទឹកជំនន់នោះនៅរសៀលថ្ងៃទី16សីហាម្សិលមិញអភិបាលខេត្តស្ទឹងត្រែងលោកមុំសរឿនបានដឹកនាំមន្ត្រីនិងក្រុមការងារមនុស្សធម៌ចុះទៅជួបប្រជាពលរដ្ឋ348គ្រួសារមកពីឃុំចំនួន3គឺឃុំអូរម្រះឃុំកោះសំពាយនិងឃុំស្រែក្រសាំងស្ថិតនៅក្នុងស្រុកសៀមបូកដើម្បីនាំយកអំណោយរបស់សប្បុរសធម៌ទៅចែកជូនដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីទឹកជំនន់នាពេលកន្លងទៅថ្មីៗនេះអំណោយសប្បុរសធម៌ដែលថ្នាក់ដឹកនាំខេត្តស្ទឹងត្រែងបាននាំយកទៅចែកជូនដល់ដៃប្រជាពលរដ្ឋ348គ្រួសារនេះគ្រានោះត្រូវគេដឹងថាគឺជាគ្រឿងឧបភោគបរិភោគមានដូចជាមីត្រីខកំប៉ុងទឹកស៊ីអ៊ីវរួមជាមួយថ្នាំពេទ្យមួយចំនួនផងនោះដែរអំណោយទាំងនេះគឺជាការបរិច្ចាគរបស់ក្រមសិល្បៈដើម្បីសង្គមនិងក្រមមនុស្សធម៌សុខសានរបស់ខេត្តស្ទឹងត្រែងអភិបាលស្រុកសៀមបូកលោកថងស្រាន់បានបង្ហាញរបាយការណ៍ថាក្រោយទឹកជំនន់កន្លងទៅនេះអាជ្ញាធរបានរកឃើញថាទឹកជំនន់បានជន់លិចនិងរងការខូចខាតដីស្រែកសិកម្មមានទំហំ922ហិកតាដំណាំរួមផ្សំទំហំ14ហិកតាផ្លូវលំចំណបត់រងការខូចខាត3570ម៉ែត្រនិងលូចំនួន3កន្លែងទៀតផងដែរអភិបាលខេត្តស្ទឹងត្រែងលោកមុំសរឿនបានមានប្រសាសន៍ថាអំណោយជាគ្រឿងឧបភោគបរិភោគដែលបាននាំយកមកចែកជូនដល់បងប្អូនទាំងអស់គ្នានៅពេលនេះ
คือบานมกีก้าโจรมระบอบซบบรสจนเนียนักนงแคดสตึงไตรนั่งแคดเนียนีจิจรันติสในกรอยเปลบองโอนประชีพประหลอดยึงบานจูบกรุมหันตรายตึกจำนวนเนียเปลกันลองตึงนี้ลูกอภิบาลแคดมีนประสาทเตียถ่าอำนาจจังนี้อาจช่วยสำราญการหลงบ้าระบอบบองโอนบานมุกเรียได้ในเกรียดกำปองจูบประเทศนกาฟักคาดอาญาโทนังมันตุกเอาบองโอนนามันเนี้ยร้องในเพียบอดเคลียนหรือบัดบองจีวัดดอยซาอัดอาหาหรือจูบกรุตึกจำนวนนุไลลูกอภิบาลขาดสตึงไตรมมสะเรือนบันทลายปลายประดำดอลประเชียวปรอดแต่งอ๋อในกรุบมูลธานรุนึ่งตรีเจทไทตอมสกภีบอยบานหล่อตรีพักตึกน้ำตรีฮบอาหาสะอาดเปลเกงตรีดักมงนังรุนึ่งตรีมีนอันอเมกปุ๊กดำใบมีนสกภีบมอมม้วนจีพอดปีจุ่มงูนีนี้ดาวทเวอร์เอายืนขาดบองทับอีกาในขนงกาเชียบาจมือแตงนุ๊กให้ในเปลนี่ทเวอร์ดำเนินตะนาหมกน้าจีปีเซเปลทเวอร์ดำเนินตามตู้กาโนตเตรียมเบียนกาปรองประหยัดอัยบานกรุเปวิเลียโปรตบัตอระดับนี้จีระดับเพลิงทะเลนังตึกลังสมจมเรียบท้าในสถานีจลศักดิ์ขาดตึงไตรเนียพฤกษ์ไงตีดับปรมปีไซฮาปีปอนดับปรมใบนี้ตนเล่เมกองเบียนกัมปูดับแมทหกสับบุญหายกัมปูตึกดาวเตยประกาศอวยพรประยัดคือเมียนกัมปูดับมาจัดซับในหลังเงยทั้งไงมาสลมิงตึกเมียนกัมปูดับมาใส่สับประบายตึกมันห่อลังดับประมุยซองติไม้ตุนเล่เซซานตึกเมียนกัมปูประบุนมาหาสับประมุยข้อปีหลังเงยทั้งไงมาสลตึกเมียนกัมปูประบุนมาหาสับประบายสระจ่อปีซองติไม้ตุนเล่เซกงตึกเมียนกัมปูดับมาสามสับประมุยหายกัมปูตึกดาวเตยประกาศอวยพรประยัดทัดนกขนมกัมปูดับมวยมาดหาซับข้อปีหลังเงยทั้งไงมาสลมิงตึกเมียนกัมปูดับมวยมาดับเคิร์นถ่าตึกสระจ่อชัดสบุญซองตีแมดหายนกทั้งไงตีดับพรำใส่หางกันลองเตอร์นี่อาญาโทแคดอัตปือลาวบันพญาซาจูนดับนั่งมอกอาญาโทแคดสตึงไตรกัมปูจีปีสถานอภิเพลียงทะเลจันบ่งก่อเอาดองโอนังตนเลกามันตึกบันเหาะลางเลื่อนบ่มพดทเวอเอาลำเนินทานประจีจนแคดอัตปือลาวมวยจำนวนบันร้องพอลปะบอลอัญญาโทลาวบันบักตึกปีขนองอังวริอากิสนีตนเลกามันบังโฮโจลมกขนองตนเลเซกงเนียมองปีโรซิลทั้งไงตีดับประมวยใส่ฮะปีปอนดับประมัยดับใบเอาอัญญาโทขัดสตึงไตรกัมพูชีเตรียมตัวรองพอลปะบอลปีกาบักตำนุบวริอากิสนีนี่โดยเช่นไงโซมาญาโทนั่งประชีพปอดขัดสตึงไตรกัมพูชีเมตาปรองประหยัดขั้วนั่งเอาบันกรุเปลเวลีขยมลงสมบูอับสารนัดรีกาปิคัดสตึงไตรงตุรตัสนกจนนักไอคัดรัตนกิริแอนวิงปรดประมาณหกสับกรุษาได้เกบานจมเลียชั่งปีพุ่มหลักตั้งนั่งกำปงสัตเลอตีตัวเมียนสวัสดิเพียบบานตะตูลอำนาจกะกะบาดกระหอมนักนองคัดรัตนกิริตักจมนุนปีตุนเลเซซานบานทเวอไอพุ่มกอระบอปรดจิจรันบานรองการหลิงลุงนังปุเกตเตาจมเลียจังเตสนาเนื้อเลือตีตัวได้เมียนสวัสดิภิบสมเทศนาสกเดริกาปิคาดรัตนกิริอภิบาลคาดรัตนกิริบานนอมยกอำนวยการกบฏกระหอมกัมพูชีตึกปอลจูนประชีพปรดประมาณหกสับกรุษาดาลกำปงรุ่นเนื้อเลือตีตัวสวัสดิภิบกระไรกาจมเลียจังปีตึกจมนุนขนงระยะเปลปีทั้งไงกันลองเตอร์นี่อำนาจการกบฏกระหอบกัมพูชีตรึกขืนบันปอลจูนประชีพปรดดารงกรุหนังงี้รงกรุปีกรุธรรมจิตเนียนี้ด้วยจิกรุตึกจำนวนนุจิตดำในกรุตึกตีหายในรัสเซียทั้งไงตีดับประมวยใส่หามาสลมิงอภิบาลแค่อรัตนกรีลกทองสวุนบันดักนอมกรมมันตรีแค่มันตรีกรุกรองกรุมหันตรายมันตรีสาขาการกบฏกระหอบแค่รวมจิมวยกองกำลังจังใบระบบแค่อรัตนกรีจุดตะกันพรมเตรียมลือคมกระโจนสกเวินไซดำใบใช้อำนาจมนุษย์ท้อดอลปลรถเดตรบานจมเลี้ยกิจเชิงปีตึกจมนุนหายบานดังกำปุ้งรุ่นในเลือดตีตัวสวัสดิภิบมวยในชิดดำบันเล็กตึกนู่อำนาจการกบฏกระหอบกัมพูชีดอลตรีปดอลจูนประชีพปลรถอย่างหกซับกรุซานุคือเมียนมีตรีคอกำปองนังเกาสูตองดอยขนงมวยกรุซากระไรปีกาตะตัวบานมีตรีคอกำปองนังเกาสูตองมุยมุยหนูหายก่อนนึกตัวตัวบันคิดมุยกันจบปีอาปีบาลแคดหนุกแทมเตียด
យោងរបាយការណ៍របស់គណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយស្រុកវឿនសៃបានបង្ហាញថានៅក្នុងស្រុកនេះមានឃុំចំនួន9និង25ភូមិបានរងផលប៉ះពាល់ពីទឹកជំនន់ហើយទឹកទន្លេសេសានបានហក់ឡើងធ្វើឲ្យប្រជាពលរដ្ឋចំនួន1239គ្រួសាររងផលប៉ះពាល់និង144គ្រួសារស្មើនឹងចំនួនមនុស្ស456នាក់ត្រូវបានជម្លៀសទៅកាន់ទីទួលសុវត្ថិភាពផ្ទៃដីស្រែចំនួន 1594.5 ហិកតារងការជន់លិចរួមទាំងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធរបស់រដ្ឋមួយចំនួនទៀតផងដែរអភិបាលខេត្តរតនគិរីលោកថងសវុនលោកបានថ្លែងពំនាំការសាកសួរសុខទុក្ខពីសំណាក់សំណេចគតិប្រិទ្ធបណ្ឌិតប៊ុនអរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាមកជូនប្រជាពលរដ្ឋទាំងអស់ថាគ្រប់ពេលវេលាទាំងអស់សំណេចតែងតែគិតគូរខ្វាយខ្វល់ពីភាពសុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនជានិច្ចលោកថាដោយសារតែខ្វាយខ្វល់នោះហើយសម្ដេចបានជំរុញលោកឲ្យនាំយកស្បៀងអាហារមកផ្ដល់ជូនបងប្អូននៅរងផលប៉ះពាល់ដោយទឹកចំនួននេះពេលនេះដោយឈលលើគោលការណ៍គ្រឹះទាំង7របស់កាកបាទក្រហមអតច័ន្ទក្រហមលោកអភិបាលខេត្តមានប្រសាសន៍ទៀតថាប្រធានកាកបាទក្រហមកម្ពុជាសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនអរនីហ៊ុនសែនសម្ដេចបានខិតខំគៀងគរធនធានពីសប្បុរសជននានាដើម្បីកាកបាទក្រហមមានលទ្ធភាពបំពេញភារកិច្ចមនុស្សធម៌ជួយដល់ជនចាស់ជរាជនគ្មានទីពឹងជនពិការស្ត្រីមេម៉ាយកូនច្រើនកុមារកំព្រានិងអ្នកផ្ទុកមេរោគអេដស៍ដោយគ្មានការរើសអើងនិន្នាការពណ៌សម្បុរឬសាសនានោះឡើយលោកថងសវុនបានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់រស់នៅត្រូវមានអនាម័យល្អពេលដេកត្រូវដាក់មុងត្រូវផឹកទឹកដាំពុះនិងត្រូវហូបឲ្យបានស្អាតជានិច្ចដើម្បីជៀសវាងបាននូវជំងឺដង្កាត់ផ្សេងៗជាពិសេសសូមមានការប្រុងប្រយ័ត្នចំពោះកូនតូចៗមនុស្សចាស់ជរានិងជនពិការនោះជាដើមកុំឲ្យចុះទៅទឹកជ្រៅៗឲ្យសោះអភិបាលខេត្តរតនគិរីលោកថងសវុនលោកបានធ្វើការជំរុញបន្ថែមទៅដល់អាជ្ញាធរមូលដ្ឋានត្រូវត្រៀមប្រើប្រាស់កម្លាំងសរុបនិងមធ្យោបាយសរុបដើម្បីចុះឲ្យបានជាប្រចាំជាមួយប្រជាពលរដ្ឋហើយត្រូវធ្វើអន្តរាគមន៍ជំលៀសប្រជាពលរដ្ឋទៅរកទីទួលសុវត្ថិភាពឲ្យបានទាន់ពេលវេលាប្រសិនបើទឹកនៅតែបន្តហក់ឡើងខ្ពស់ធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់ពួកគាត់នោះទៀតខ្ញុំឡុងសំបូអប្សរាណិតរាយការណ៍ពីខេត្តរតនគិរីទរតេសនិកជននៅឯខេត្តបាត់ដំបងសង្កែដែលមានទឹកហៀហូលិចចូលតាមទំនាបខ្លះក្នុងក្រុងបាត់ដំបងត្រូវគេរាយការណ៍នៅថ្ងៃនេះថាបានស្រកចុះវិញខ្លះហើយកាលពីម្សិលមិញកម្ពស់ទឹកក្នុងស្ទឹងសង្កែបានកើនឡើងខ្ពស់ដល់ចំណុចប្រកាសអាសន្នសេចក្តីរាយការណ៍រំពឹងថាស្ទឹងសង្កែនឹងបន្តស្រកចុះថែមទៀតនៅថ្ងៃស្អែកនេះលោកសំវិជការធ្វើសេចក្តីរាយការណ៍រដ្ឋបាលខេត្តបាត់ដំបងបានប្រកាសឲ្យដឹងថាស្ទឹងសង្កែគិតត្រឹមវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី17ខែសីហាទឹកស្ទឹងបានស្រកបន្តិចវិញហើយក្នុងកម្រិតកម្ពស់13ម៉ែត្រក្រោមកម្រិតប្រកាសអាសន្នបើប្រៀបធៀបកម្ពស់ទឹកស្ទឹងសង្កែកាលពីថ្ងៃទី16ខែសីហាម្សិលមិញស្ទឹងសង្កែបានហក់ឡើងកម្រិតប្រកាសអាសន្ន 13.75 ម៉ែត្ររដ្ឋបាលខេត្តបាត់ដំបងក៏បានបង្ហាញឲ្យដឹងទៀតថាស្ទឹងសង្កែនឹងបន្តស្រកចុះថែមទៀតដោយកម្រិតទឹកស្រកមានស្ថានភាពលឿនផងដែរជុំវិញបញ្ហានេះអភិបាលក្រុងបាត់ដំបងលោកភីងសិតបានប្រាប់ឲ្យដឹងនៅរសៀលថ្ងៃទី17ខែសីហានេះថាបញ្ហាទឹកជំនន់ពីស្ទឹងសង្កែបានលិចផ្ទះប្រជាពលរដ្ឋនៅតាមដងស្ទឹងសង្កែមកដល់ពេលនេះមិនទាន់ដឹងថាមានផ្ទះប្រជាពលរដ្ឋរងគ្រោះប្រមាណគ្រួសារនៅឡើយនោះទេទឹកជំនន់ស្ទឹងសង្កែក៏មិនទាន់បង្កឲ្យប្រជាពលរដ្ឋណាម្នាក់គ្រោះថ្នាក់អាយុជីវិតនោះដែរសូមបញ្ជាក់ថាទឹកស្ទឹងសង្កែបានហក់ឡើងកម្រិតកម្ពស់ប្រកាសអាសន្ន 13.75 កាលពីថ្ងៃទី16ខែសីហាឆ្នាំ2018ដែលមានភ្លៀងធ្លាក់យ៉ាងខ្លាំង2ទៅ3ថ្ងៃជាប់គ្នាដោយទឹកហូរបុកពីផ្នែកខាងលើស្រុកសំរោងខេត្តបាត់ដំបងធ្លាក់ស្រង់ចូលស្ទឹងសង្កែយ៉ាងគំហុកជាហេតុបង្កឲ្យប៉ះពាល់លិចលង់ផ្ទះប្រជាពលរដ្ឋរស់នៅតាមដងស្ទឹងសង្កែខណៈដែលទឹកស្ទឹងសង្កែបុកហូរយ៉ាងគំហុកនៅពេលនោះគេឃើញអាជ្ញាធរខេត្តបាត់ដំបងអាជ្ញាធរក្រុងបាត់ដំបងរួមនឹងសមត្ថកិច្ចបាននាំគ្នាច្រកបើកខ្សាច់ទប់ស្ទឹងសង្កែនៅចំណុចព្រែកតាតនសង្កាត់ព្រែកព្រះស្ដេចកុំឲ្យទឹកស្ទឹងសង្កែហៀចូលក្នុងក្រុងបាត់ដំបងផ្នែកខាងកើតនោះផងដែរក្រុងបាត់ដំបងត្រូវគេមើលឃើញថាអាចនឹងគេចផុតពីការលិចលង់ក្រោយទឹកស្ទឹងសង្កែបានស្រកវិញនៅថ្ងៃទី17ខែសីហា
បើប្រៀបធៀបពីថ្ងៃម្សិលមិញថ្ងៃទី16ខែសីហាទឹកស្ទឹងសង្កែបានហូរចូលក្នុងក្រុងបាត់ដំបងផ្នែកខាងលិចមួយចំនួនរួចហើយផងទៀតជុំវិញការប្រែប្រួលស្ថានភាពបញ្ហាចំនួនទឹកស្ទឹងសង្កែអប្សរាណេតនៅរសៀលថ្ងៃទី17សីហាមិនអាចរកការសុំបំភ្លឺពីប្រធានមន្ត្រីធនធានទឹកខេត្តបាត់ដំបងលោកលងផលគុណបាននោះឡើយទូរស័ព្ទរបស់លោកគ្មានការទទួលឆ្លើយតបខ្ញុំវិជការអប្សរាណេតរីការពីខេត្តបាត់ដំបងលោកអ្នកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងអប់រំបានមានប្រសាសន៍ដាស់តឿនរំលឹកបេក្ខជននិងអ្នករៀបចំការប្រឡងឲ្យគោរពវិន័យនិងលក្ខខណ្ឌនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឲ្យបានល្អការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ដុំនឹងចូលមកដល់ក្នុងរយៈពេល3ថ្ងៃទៅមុខទៀតនេះដែលនឹងមកដល់នៅថ្ងៃទី20ខែសីហាឆ្នាំ2018អប្សរាណេនរីកាការប្រឡងបាក់ឌុបដែលនឹងចូលរួមពីសិស្សជិត120,000នាក់និងមកដល់នៅថ្ងៃទី20ខែសីហាខាងមុខនេះហើយកម្ពុជាកំពុងស្ថិតក្នុងដំណាក់កាលពង្រឹងវិស័យធនធានមនុស្សដើម្បីសម្រេចមហិច្ឆតាជាប្រទេសសម្បូរដោយមនុស្សចេះដឹងនិងសម្បូរធនធានមនុស្សដើម្បីការនាំប្រទេសឲ្យក្លាយជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030វិស័យអប់រំបានដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍធនធានមនុស្សឲ្យទទួលបាននូវចំណេះដឹងចំណេះធ្វើនិងជំនាញផ្សេងៗដើម្បីចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនរុងរឿងក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះកម្ពុជាបានធ្វើកំណែទម្រង់ស៊ីជម្រៅទៅលើវិស័យអប់រំដោយបានធ្វើឲ្យគ្រូបង្រៀនមានការរីកចម្រើនដែលជំរុញគុណភាពនៃវិស័យអប់រំកាន់តែមានភាពល្អប្រសើររដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបណ្ឌិតសុភាចារហងជួនណរុនបានមានប្រសាសន៍ធ្វើការណែនាំដល់បេក្ខជននិងអ្នករៀបចំការប្រឡងទាំងអស់ត្រូវគោរពទៅតាមលក្ខខណ្ឌនិងវិន័យឲ្យបានត្រឹមត្រូវដើម្បីឲ្យការប្រឡងដំណើរការទៅដោយរលូននៅខែទី20ខែសីហាខាងមុខនេះក្រសួងអប់រំយុវជននិងកីឡានឹងរៀបចំនៅការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនេះគឺឆ្នាំទី5ហើយដែលក្រសួងរៀបចំមានកំណែតម្រង់ការប្រឡងនេះហើយខ្ញុំក៏សូមជ្រើសកម្មនេះដើម្បីអភិវនីដល់សិស្សានុសិស្សទាំងអស់សូមគោរពទៅតាមបទបញ្ញត្តិដែលក្រសួងបានដាក់ចេញដើម្បីធានាឲ្យបានថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិខាងមុខនេះនឹងធានាបាននៅស្តង់ដារមួយដែលខ្ពស់ដោយរាល់សពដងជាពិសេសខ្ញុំសូមឲ្យសិស្សានុសិស្សយើងទាំងអស់គ្នាគោរពម៉ោងពេលគោរពវិន័យហើយជៀសវាងនៃការយកចូលទៅក្នុងមណ្ឌលប្រឡងនៅឧបករណ៍អេឡិចត្រូនិកដែលក្រសួងបានហាមឃាត់សំណើឯកសារហើយគោរពទៅតាមបទបញ្ញត្តិដែលក្រសួងបានដាក់ចេញដើម្បីធានាយ៉ាងណាអាចឲ្យដំណើរការកំណែតម្រង់ការប្រឡងសញ្ញាបត្រជំនាន់ទុតិយភូមិនេះប្រព្រឹត្តទៅបានដោយរលូនជាមួយគ្នានេះដែរខ្ញុំសូមអំពាវនាវដល់លោកគ្រូអ្នកគ្រូដែលបម្រើការងារជាមេប្រយោគសូមលោកគ្រូអ្នកគ្រូគោរពទៅតាមបទបញ្ញត្តិដែលក្រសួងដាក់ចេញដើម្បីធ្វើយ៉ាងណាអាចឲ្យការងារកំណែតម្រង់របស់យើងដែលបានដំណើរការអស់រយៈពេល5ឆ្នាំកន្លងនេះប្រព្រឹត្តទៅបានដោយរលូនហើយដើម្បីធានាបានថាការប្រឡងនេះឆ្លោះឲ្យឃើញនៃការគោរពទៅតាមបទបញ្ញត្តិដែលក្រសួងអប់រំបានដាក់ចេញមានតម្លាភាពហើយមានយុត្តិធម៌និងទទួលបានលទ្ធផលដែលគ្រប់ភាគីទាំងអស់សិស្សានុសិស្សមាតាបិតាអាណាព្យាបាលអាចទទួលយកបានដូច្នេះខ្ញុំសូមជូនពរសូមឲ្យការប្រឡងនេះដំណើរទៅបានរលូនហើយសូមឲ្យសិស្សានុសិស្សយើងទទួលបានជោគជ័យគ្រប់គ្រប់គ្នានៅក្នុងការប្រឡងដែលឆ្លុះបញ្ចាំងនៅពាក្យស្លោកដ៏សំខាន់របស់ក្រសួងអប់រំយុវជនកីឡាគឺអ្នកចេះគឺជាប់មន្ត្រីអ្នករៀបចំបានឲ្យដឹងថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបនៅថ្ងៃទី20ខែសីហាឆ្នាំនេះនឹងមានអ្នកស្ម័គ្រចិត្តអង្កេតការរបស់អង្គភាពប្រជាងអង្គភាពពុករលួយប្រមាណជាង1010នាក់នៅទូទាំងប្រទេស
រដ្ឋមន្ត្រីក្រសួងអប់រំលោកបណ្ឌិតសុភាចារហុងជុនរុនបានថ្លែងថាក្រសួងនៅតែត្រូវការការចូលរួមពីអង្គភាពប្រឆាំងអំពើពុករលួយដើម្បីឲ្យដំណើរការប្រឡងប្រព្រឹត្តទៅដោយភាពត្រឹមត្រូវប្រឡងសញ្ញាបត្រមជ្ឈមណ្ឌលសុខាភិបាលភូមិចាប់តាំងពីដំណាក់កាលសំណេរដំណាក់កាលកំណែរហូតដល់ដំណាក់កាលបញ្ចូលបន្ទុកក្នុងកុំព្យូទ័រនិងប្រកាសផលប្រឡងហើយការចូលរួមបាយដងគឺជាកត្តាមួយយ៉ាងសំខាន់ដែលធានាបាននៅជោគជ័យនៃការប្រឡងសញ្ញាបត្រមជ្ឈមណ្ឌលសុខាភិបាលដូច្នេះហើយបានជាក្នុងរយៈពេល5ឆ្នាំនេះក៏ដូចជានៅពេលខាងមុខនេះក្រសួងអប់រំយុវជននិងកីឡាបន្តស្នើសុំឲ្យមានការចូលរួមរបស់អង្គភាពប្រជាពលរដ្ឋលួយដើម្បីធានាបាននៅការប្រឡងមួយដែលគ្រប់ទៅតាមគោលការណ៍ច្បាប់មានតម្លាភាពមានចិត្តធម៌និងលទ្ធផលទទួលយកបានដូច្នេះហើយបានជាយន្តការនេះនៅតែបន្តហើយឆ្នាំនេះដែរក៏យើងឃើញថាក្នុងរយៈពេលបន្ទាប់ពីការដកកំណែទម្រង់ប្រឡងសញ្ញាបត្រជំនាន់ទុតិយភូមិលើកទី1ក្រសួងក៏បានដាក់ចេញនៅវិធានការមួយចំនួនដើម្បីឆ្លើយតបទៅនឹងលទ្ធផលនៃការវិភាគលទ្ធផលនៃការប្រឡងនេះហើយជាលទ្ធផលក្រសួងក៏បានដាក់ចេញនៅរៀបចំនិងអនុម័តទៅលើផែនការសកម្មភាពគោលយុទ្ធសាស្ត្រគម្រោងរៀបចំនៅយន្តការបទបញ្ញត្តិស្តីពីការធ្វើតការកិច្ចហើយក៏បានជ្រើសរើសយកទង្វីតម្លៃសិក្សារបស់សិស្សជាផ្នែកសមាជិកទី3នៃការប្រឡងវិនិច្ឆ័យឡើងវិញលើកម្មវិធីសិក្សាក៏ដូចជាដាក់អនុវត្តនៅកម្រិតគម្រោងខាងផ្នែកដំណសិក្សានៅថ្ងៃទី17ខែសីហានេះប្រធានគណៈមេប្រយោគទូតទាំងប្រទេសប្រចាំរាជធានីខេត្តបានមកផ្ទៀងផ្ទាត់និងដឹកជញ្ជូនហិបប្រធានវិញ្ញាសាទៅកាន់បណ្ដារាជធានីខេត្តរៀងៗខ្លួនដើម្បីត្រៀមសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំណេះដឹងទូទៅនិងបំពេញវិជ្ជាសម័យប្រឡងថ្ងៃទី20ខែសីហាឆ្នាំ2018សម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2018នេះសិស្សដែលបានដាក់ពាក្យប្រឡងមានចំនួន 117,061 នាក់ចែកចេញជា2ក្រុមគឺថ្នាក់វិទ្យាសាស្ត្រចំនួន51កណ្ដាក់សញ្ញា 7% និងថ្នាក់វិទ្យាសាស្ត្រសង្គមចំនួន48កណ្ដាក់សញ្ញា 3% ការប្រឡងក្រុងនឹងធ្វើឡើងនៅតាមមណ្ឌលប្រឡងចំនួន195មណ្ឌលក្នុងនោះមណ្ឌលប្រឡងថ្នាក់វិទ្យាសាស្ត្រមានចំនួន99មណ្ឌលនិងថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន96មណ្ឌលដែលសរុបទាំងអស់មានចំនួន 4,716 បន្ទប់គុំកូម៉ែនអប្សរានិតតរដ្ឋសង្គជនក្រសួងបរិស្ថានបន្តរៀបចំការគ្រប់គ្រងរដ្ឋបាលទំនើបក្នុងក្រសួងប្រមាននិងមាននវៈបន្ទាប់រដ្ឋសង្គជនកំពុងតាមដានកម្មវិធីអប្សរាណេតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានមានប្រសាសន៍បង្ហាញការរៀបចំបន្តថែមទៀតនៅការកែតម្រង់ថ្មីនៃការគ្រប់គ្រងរដ្ឋបាលទំនើបក្នុងក្របខ័ណ្ឌនៃក្រសួងបរិស្ថានប្រសាសន៍របស់លោករដ្ឋមន្ត្រីសាយសំអល់បានធ្វើឡើងក្នុងពិធីផ្តល់ម៉ូតូចំនួន25គ្រឿងដល់ដៃគូអភិវឌ្ឍន៍ដើម្បីពង្រឹងអភិរក្សជីវៈចម្រុះនៃប្រៃស្ដងកាបូននៃប្រព័ន្ធតំបន់ការពារធម្មជាតិកម្ពុជាសូមទស្សនាសេចក្តីរាយការណ៍របាយការណ៍របស់លោកស្រីនាយិកាច័ន្ទសូម៉ាលីនៃអង្គការ Campus ឬគម្រោងពង្រឹងការអភិវឌ្ឍជីវៈចម្រុះនិងប្រៃស្ដប់កាបូននៃប្រព័ន្ធតំបន់ការពារធម្មជាតិកម្ពុជាបានលើកឡើងថាម៉ូតូចំនួន25គ្រឿងនោះនឹងប្រគល់ជូនមន្ត្រីបរដ្ឋឋានខេត្តមណ្ឌលគិរីចំនួន6គ្រឿងអង្គការ Bitline International ចំនួន13គ្រឿងនិងអង្គការ WCS ចំនួន5គ្រឿង
និងការិយាល័យអនុវត្តគម្រោងចំនួន1គ្រឿងដើម្បីបម្រើដល់ការការពារធនធានធម្មជាតិនិងអភិរក្សជីវៈចម្រុះឲ្យកាន់តែមានប្រសិទ្ធភាពលោកស្រីនាយិកាដដាបានថ្លែងថាគម្រោង Campus គឺជាគម្រោងដែលអនុវត្តរយៈពេល5ឆ្នាំចាប់ផ្ដើមអនុវត្តពីខែមិថុនាឆ្នាំ2016រហូតដល់ឆ្នាំ2021ក្នុងតំបន់កោដៅចំនួន5នៅដែនជំរកសត្វព្រៃលំផាត់ព្រែកពកកែវសីមាភ្នំណាមលានិងភ្នំព្រែកខេត្តមណ្ឌលគិរីលោកស្រីបានបន្តថាគម្រោងនោះមានគោលបំណងដើម្បីជំរុញប្រសិទ្ធភាពការគ្រប់គ្រងប្រព័ន្ធតំបន់ការពារធម្មជាតិកម្ពុជានិងធានាបាននូវព្រៃស្តុកកាបូនតាមរយៈការលើកកម្ពស់កិច្ចសហការអន្តរវិស័យការភ្ជាប់តំបន់ទេសភាពនិងការគ្រប់គ្រងព្រៃឈើប្រកបដោយនិរន្តរភាពរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអាតបានមានប្រសាសន៍កោតសរសើរចំពោះថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធទាំងអស់រួមទាំងក្រសួងបរិស្ថាននិងអង្គការដៃគូដែលបានសហការអនុវត្តគម្រោងទទួលបានលទ្ធផលល្អកន្លងមកលោករដ្ឋមន្ត្រីបានមានប្រសាសន៍លើកឡើងពីការអនុវត្តកម្មវិធីកំណត់ទម្រង់របស់រដ្ឋាភិបាលកម្ពុជាលើវិស័យបរិស្ថានដោយបានទទួលជោគជ័យក្នុងការធ្វើទំនើបកម្មស្ថាប័នដែលអាចឆ្លើយតបបានតាមសំណុំពរនិងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋលោករដ្ឋមន្ត្រីក្រសួងបរិស្ថានបានបន្ថែមទៀតថាក្នុងអាណត្តិថ្មីនេះក្រសួងនឹងដាក់ចេញព្រមទាំងចាប់ផ្ដើមអនុវត្តនូវកំណែទម្រង់ថ្មីបន្តទៀតគឺការគ្រប់គ្រងរដ្ឋបាលទំនើបក្នុងក្របខ័ណ្ឌនៃក្រសួងបរិស្ថានលោករដ្ឋមន្ត្រីបានបញ្យល់ថាការបង្កើតរដ្ឋបាលទំនើបនោះនឹងធ្វើបន្ទាប់ពីបានទទួលជោគជ័យនៅទំនើបកម្មការរៀបចំរចនាសម្ព័ន្ធនាយកដ្ឋានគ្រប់គ្រងរបស់ក្រសួងនៅធនធានផែនការនិងថវិកាដោយខ្លួនឯងតាមរយៈកិច្ចសហការដៃគូអភិវឌ្ឍនានាក្នុងអាណត្តិទី5កន្លងទៅនេះដោយឡែកអាណត្តិទី6នេះរដ្ឋបាលទំនើបគឺជាកិច្ចការមួយប្រចាំថ្ងៃទៅតាមអង្គភាពនាយកដ្ឋាននីមួយៗមន្ទីររាជធានីខេត្តក៏អាចលើកគម្រោងយកទៅធ្វើដោយខ្លួនឯងដោយពុំចាំបាច់រងចាំការចង្អុលបង្ហាញពីក្រសួងគឺតាមរយៈរោគប្រភពចំណូលតាមរយៈចំណូលមកពីកិច្ចការពីធនធានធម្មជាតិជីវៈចម្រុះនិងការទទួលបានចំណូលពីទេសចរក្នុងតំបន់ដែនគ្រប់គ្រងរបស់ខ្លួនទុនមេត្តាអប្សរាណិតតរដ្ឋសិកជនប្រជាពលរដ្ឋបានសម្ដែងក្តីរីករាយជាខ្លាំងនៅការបន្តផ្តល់សេវារដ្ឋដោយមិនគិតប្រាក់ក្នុងការធ្វើដំណើរតាមកាណូតនិងរថភ្លើងសម្ដេចនាយករដ្ឋមន្ត្រីកាលពីដើមខែសីហានេះបានមានប្រសាសន៍ថាសេវារបស់រដ្ឋដែលដឹកជញ្ជូនអ្នកដំណើរតាមកាណូតរវាងពីព្រៃភ្នៅភ្នំពេញនិងតាខ្មៅនិងសេវាដឹកជញ្ជូនតាមរថភ្លើងពីរវាងប៉ៃប៉ែតនិងភ្នំពេញនឹងត្រូវបន្តដាក់ឲ្យពលរដ្ឋប្រើប្រាស់មិនបាច់បង់ថ្លៃបន្តទៀតរហូតដល់ដំណាច់ឆ្នាំ2018អប្សរាណេតរីកាកម្ពុជាដែលស្ថិតក្នុងដំណាក់កាលរើខ្លួនឲ្យរួចចេញពីភាពក្រីក្របានដាក់ចេញនៅសេវាមិនបង់កម្រៃជាច្រើនដើម្បីបម្រើដល់ជីវភាពរបស់ប្រជាពលរដ្ឋក្នុងចំណោមសេវាមិនបង់កម្រៃទាំងនោះសេវាដឹកជញ្ជូនអ្នកដំណើរតាមកាណូតរវាងព្រែកភ្នៅភ្នំពេញនិងតាខ្មៅនិងសេវាដឹកជញ្ជូនតាមរយៈរថភ្លើងប្រវាងប៉ោយប៉ែតនិងភ្នំពេញនឹងត្រូវបន្តដាក់ឲ្យពលរដ្ឋប្រើប្រាស់មិនបាច់បង់ថ្លៃបន្តទៀតរហូតដល់ដំណាច់ឆ្នាំ2018សូមជម្រាបថាសេវាដឹកជញ្ជូនតាមផ្លូវទឹកនិងតាមរថភ្លើងទាំងពីរនេះបានដាក់ឲ្យពលរដ្ឋប្រើប្រាស់ដោយឥតគិតថ្លៃតាំងពីមុនថ្ងៃចូលឆ្នាំខ្មែរខែមេសាឆ្នាំ2018និងមានការកំណត់បុណ្យនេះថានឹងផុតសុពលភាពនៅចុងខែកក្កដាឆ្នាំ2018ប៉ុន្តែសម្ដេចនាយករដ្ឋមន្ត្រីក្នុងពិធីសម្ពោធជាផ្លូវការងារវាដឹកជញ្ជូនអ្នកដំណើរសាធារណៈរវាងព្រែកភ្នៅភ្នំពេញតាខ្មៅបានបញ្ជាក់ថាសេវាដឹកជញ្ជូនតាមរថភ្លើងនិងតាមផ្លូវទឹកទាំងពីរកន្លែងនោះនឹងត្រូវពន្យាមិនយកប្រាក់រហូតដល់ចុងឆ្នាំ2018រាជការសម្រាប់ការប្រើប្រាស់នៅការជិះកណូតពីទីនេះទៅកាន់តាខ្មៅដែលក្រុងថានឹងយក
ចាប់ផ្ដើមយកថ្ងៃនេះប្រាក់នៅថ្ងៃនេះតែម្ដងហើយឥឡូវនេះគឺសូមពយារហូតទៅដល់ដាច់ឆ្នាំ2018ដែលប្រជាជននឹងទទួលបាននៅការជិះដោយមិនចាប់បាច់បង់ថ្លៃទី2សម្រាប់ផ្លូវរថភ្លើងពីភ្នំពេញទៅប៉ោយប៉ែតប៉ោយប៉ែតភ្នំពេញក៏យើងពញាការយកប្រាក់រហូតទៅដល់ដើមឆ្នាំ2019ទើបយើងនឹងពិនិត្យស្ថានភាពអំពីបញ្ហានេះអញ្ចឹងនេះគឺជាកដោមួយសម្រាប់ប្រជាពលរដ្ឋរបស់យើងដើម្បីអបអរសាទរចំពោះឆ្នាំដែលជាឆ្នាំជោគជ័យសម្រាប់សេដ្ឋកិច្ចសង្គមនិងនយោបាយរបស់កម្ពុជាសូមអរគុណកម្ពុជាក្នុងសម័យដឹកជួសែននេះកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការជួយទ្រទ្រង់សិទ្ធិនិងជីវភាពរបស់ប្រជាពលរដ្ឋក្រីក្រជាពិសេសកម្មករត្រូវគេកត់សម្គាល់ថាមានការកើនឡើងជាងប្រទេសដទៃសេចក្តីរាយការណ៍បានបង្ហាញថាក្នុងឆ្នាំ2018នេះដោយបូករួមទាំងប្រាក់រង្វាន់ប្រាក់អត្ថប្រយោជន៍ផ្សេងៗនិងប្រាក់អតិថិភាពទៀតផងកម្មករនិយោជិតម្នាក់ៗអាចទទួលបានប្រាក់ឈ្នួលចាប់ពី187ដុល្លារអាមេរិកទៅ198ដុល្លារអាមេរិកក្នុងមួយខែដោយឡែកប្រាក់ខែបុគ្គលិកមន្ត្រីរាជការគ្រូបង្រៀននិងកងកម្លាំងប្រដាប់អាវុធក៏បានបង្កើនតាមកម្រិតរៀងៗខ្លួនជាមួយនឹងសេវានៃអត្ថប្រយោជន៍ផ្សេងៗដែលរដ្ឋបានជួយចេញខាតក្នុងការទ្រទ្រង់ជីវភាពប្រជាពលរដ្ឋឲ្យកាន់តែប្រសើរផងដែរកាប់បន្តដាក់ឲ្យពលរដ្ឋប្រើប្រាស់មិនបាច់បង់ថ្លៃលើសេវាដឹកជញ្ជូនតាមកាណូតរវាងព្រែកភ្នៅភ្នំពេញនិងតាខ្មៅនិងសេវាដឹកជញ្ជូនតាមរថភ្លើងរវាងប៉ោយប៉ែតភ្នំពេញនេះបានធ្វើឲ្យពលរដ្ឋសប្បាយរីករាយយ៉ាងខ្លាំងតាអភិវឌ្ឍអញ្ចឹងមិនសំបីខ្ញុំទេសំបីតែប្រជាជនក៏សប្បាយចិត្តដែរពោះអត់មានយកលុយយកកាក់អីនឹងផងហើយក្នុងការអភិវឌ្ឍរីចម្រើនផ្លូវទឹកផ្លូវអាកាសទៅគោកអីចឹងទៅអ្នកណានៅតាមមិនសុខចិត្តខ្ញុំយល់ឃើញថាល្អពីព្រោះមានប្រជាពលរដ្ឋខ្លាំងទនេចង់មកជិះមើលទេសភាពទីក្រុងភ្នំពេញយើងមិនបាច់បង់លុយហើយមានអ្នកខ្លះទីគ្នាមិនអានេះជីវភាពក្រីក្រក៏បានមកជិះសប្បាយគេដែរនេះជាការប្រវៃហើយបើអ្នកបានអញ្ជើញមកទាំងអស់គ្នាបានមកសប្បាយទាំងអស់គ្នាចាំទុកថាសំណាងល្អដែលបានមានឱកាសមកបានដល់នៃសប្បាយនេះបានមកជីប៉ៅនិយាយបានជីណាបានសប្បាយដែរជីហ្វ្រីទៀតចា៎បាទជាការល្អសម្រាប់ប្រជាជនដែរគាត់ចង់ធ្វើដំណើរនេះទៅរដ្ឋាភិបាលមិនយកមកថ្លៃរយៈពេលដល់ប្រហែលឆ្នាំបាទចុះមកវាចំណេញច្រើនសម្រាប់អ្នកដែលគេចង់ទីមួយគេបានទស្សនាផ្លូវទឹកទី2អ្នកដែលជាប់ហ្នឹងក៏អត់ចំណាយលើរដ្ឋាភិបាលគាត់ពជាពេលដល់ចុងឆ្នាំបាទគាត់នឹងវាចំណេញច្រើនអញ្ចឹងណាបាទខ្ញុំមានអារម្មណ៍រីករាយណាស់ដែលបានរដ្ឋាភិបាលជួយឧបត្ថម្ភក្នុងការឲ្យជីមិនយកលុយនេះធ្វើឲ្យប្រជាជនយើងសុខចិត្តគ្រប់គ្រប់គ្នាឬគាត់ចង់បានជីទៅឲ្យដឹងពីទេសភាពពីភ្នំពេញទៅដល់ប៉ោយប៉ែតតើមានទេសភាពការរីកចម្រើនរបៀបម៉េចអមមានអារម្មណ៍ថាសំដាយព្រោះអីសំដាច់មានចិត្តមេត្តាដល់អត់លុយអញ្ចឹងណាបានអត់យកលុយយកអីអញ្ចឹងហូសុខចិត្តដោយថាគាត់មានគុណលើប្រជាជនយកចិត្តទុកដាក់មើលប្រជាជនអញ្ចឹងណាខ្ញុំទៅនេះជាលើកទី1បានជិះប្រទេសភ្លើងរាជរដ្ឋាភិបាលវិបាលព្រីជិះអត់យកលុយជីអីទាំងអស់គ្នាតែមកចឹងឲ្យបងប្អូនប្រជាពលរដ្ឋនាំគ្នាជួយជាអាទិភាពទៅគឺសប្បាយណាអរគុណរដ្ឋាភិបាលដែលបានឲ្យប្រជាជនជាអត់មានផាត់កាយអស់លុយអីមករៀលមានអារម្មណ៍ថាសប្បាយអរគុណរដ្ឋាភិបាលអត់យកលុយប្រជាជនអរគុណច្រើនអរគុណរដ្ឋាភិបាលដែលបានជួយឲ្យចាស់មានដំណើរការល្អក្នុងការដើរកំសាន្តតាមរថភ្លើងThank you.
បច្ចុប្បន្នការចូលរួមកាត់បន្ថយភាពក្រីក្រត្រូវគេឃើញថាមានការតាំងចិត្តពីរដ្ឋាភិបាលបច្ចុប្បន្នដែលបដិញ្ញាយ៉ាងហោចឲ្យបាន 1% ក្នុងមួយឆ្នាំដែលក្នុងឆ្នាំ2017ចំនួនជាមធ្យមរបស់ប្រជាពលរដ្ឋកម្ពុជាម្នាក់ៗមានប្រមាណ1434ដុល្លារអាមេរិកក្នុងមួយឆ្នាំឬប្រមាណ74ដុល្លារក្នុងមួយថ្ងៃកម្ពុជាទើបតែមានឱកាសកសាងខ្លួននិងកអភិវឌ្ឍប្រទេសតាឡើងវិញក្នុងសម័យដឹកនាំរបស់សម្ដេចតេជោសែននេះទេដែលជាវីរៈបុរសរំដោះប្រទេសចេញផុតពីនឹមរបបប្រល័យពូជសាសន៍ពលពតផងរួចផុតពីសង្គ្រាមស៊ីវិលជិត30ឆ្នាំផងនឹងបានធ្វើឲ្យគេឈ្មោះកម្ពុជាលើឆាកអន្តរជាតិត្រូវបានគេស្គាល់សុសសាយសារឡើងវិញសម្ដេចតេជោសែនធ្លាប់បានមានប្រសាសន៍អំពីមនីយថាដោយសារតែកម្ពុជាពលិកម្មច្រើនណាស់ទម្រាំបានសន្តិភាពដូចសប្ថ្ងៃដូច្នេះគបបីប្រជាពលរដ្ឋខ្មែរត្រូវរួមគ្នាថែរក្សាសន្តិភាពនិងការអភិវឌ្ឍនឹងមិនត្រូវឲ្យសន្តិភាពនិងការអភិវឌ្ឍនេះរបូតឬបាត់បង់ទៅវិញក្រោមហិច្ចតាអ្នកធ្វើនយោបាយរបស់ក្រមប្រជាក្រៅស្រុកដែលកំពុងញុះញង់ឲ្យកម្ពុជាធ្លាក់ចូលក្នុងចលាចលនិងសង្គ្រាមជាលើកទី2នោះឡើយការបង្ក្រាបគ្រឿងញៀនទូទាំងប្រទេសនៅថ្ងៃទី17សីហានេះបានឃាត់ខ្លួនជនសង្ស័យចំនួន53នាក់ក្នុងចំណោមជនសង្ស័យឃាត់ខ្លួនទាំង53នាក់មានមុខសញ្ញាជួញដូរគ្រឿងញៀនចំនួន23នាក់និងអ្នកប្រើប្រាស់19នាក់វត្ថុតាងដែលចាប់សរុបនៅថ្ងៃទី17ខែសីហានេះរួមមានមេតាមហ្វេតាមីន I ទម្ងន់ជាង627ក្រាមនិង50កញ្ចប់តូចការបង្ក្រាបគ្រឿងញៀននៅថ្ងៃនេះរួមមានមន្ទីរប្រឆាំងគ្រឿងញៀនរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តកំពតខេត្តកំពង់ឆ្នាំងខេត្តកំពង់ស្ពឺខេត្តបាត់ដំបងនិងខេត្តសៀមរាបសូមជម្រាបថាការបង្ក្រាបគ្រឿងញៀនទូទាំងប្រទេសចាប់តាំងពីថ្ងៃទី1ខែសីហាដល់ថ្ងៃទី17ខែសីហាឆ្នាំ2018សមត្ថកិច្ចបានចាប់ខ្លួនជនសង្ស័យចំនួន708នាក់មេតាមហ្វេតាមីន I ទម្ងន់ជាង3000ក្រាមនិង514កញ្ចប់តូចលោកនាងទៅនឹងបានតាមដានទស្សនាព័ត៌មានជាតិនៅវគ្គបន្តនិងបន្តផ្ដល់ជូនជាមួយនឹងព័ត៌មានអន្តរជាតិតាមដានកម្មវិធីអប្សរាណេតជាបន្តសូមទស្សនាសេចក្តីរាយការណ៍ព័ត៌មានអន្តរជាតិក្រសួងការពារជាតិអាមេរិកបានថ្លែងសង្ស័យថាប្រទេសចិនបានវឹកវើកងកម្លាំងយោធាដែលមានបំណងចង់វាយប្រហារសហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធការសង្ស័យនេះបានដាក់ចេញតាមរបាយការណ៍របស់ក្រសួងការពារជាតិអាមេរិកកាលពីថ្ងៃប្រហ័សទី16សីហាគ្រាដែលស្ថានភាពតានតឹងនៃសង្គ្រាមពាណិជ្ជកម្មបានកើនឡើងសេចក្តីរាយការណ៍វិយតម្លៃរបស់ក្រសួងការពារជាតិអាមេរិកក៏រួមមានការបង្ហាញរបាយការណ៍ប្រចាំឆ្នាំដែលរំលេចនៅកិច្ចប្រឹងប្រែងរបស់ប្រទេសចិនក្នុងការចង់បង្កើនឥទ្ធិពលលើពិភពលោកនេះផងដែររបាយការណ៍របស់ក្រសួងការពារជាតិអាមេរិកបានបង្ហាញថាការចំណាយលើវិស័យយោធារបស់ចិនត្រូវគេប៉ាន់ប្រមាណថាមានការកើនប្រមាណ190,000,000,000ដុល្លារក្នុងឆ្នាំ2017របាយការណ៍របស់ក្រសួងការពារជាតិអាមេរិកដដែលបានសរសេរថារយៈពេល3ឆ្នាំចុងក្រោយនេះកងទ័ពរំដោះប្រជាជនចិនបានពង្រីកតំបន់ប្រតិបត្តិការវឹកវើផ្នែកយន្តហោះប្រយុទ្ធលើដែនទឹកនិងពង្រីកតំបន់ដែនទឹកនិងមានលក្ខណៈវឹកវើក្នុងបំណងវាយប្រហារសហរដ្ឋអាមេរិកដែលគេគ្រោងរៀបចំទុក
សេចក្តីរាយការណ៍ទីភ្នាក់ងារ Reuters បានបង្ហាញថារបាយការណ៍ក្រសួងការពារជាតិអាមេរិកនេះបានបញ្ចេញឲ្យដឹងក្នុងស្ថានភាពដែលចិននិងសហរដ្ឋអាមេរិកក្រុងនឹងជជែកគ្នាលើបញ្ហាពាណិជ្ជកម្មដែលមានការដាក់កម្រិតពន្ធនិងដំឡើងកម្រិតពន្ធទៅវិញទៅមកគួរឲ្យព្រួយបារម្ភនិងកាន់តែនាំឲ្យមានសង្គ្រាមពាណិជ្ជកម្មរវាងគ្នាគ្រប់មុខទំនិញទាំងអស់សេចក្តីរាយការណ៍បានបង្ហាញថាប្រទេសចិននៅមិនទាន់មានប្រតិកម្មតបចំពោះរបាយការណ៍យោធាសង្ស័យចាប់ប្រកាន់លើកងទ័ពចិននោះឡើយនៅក្នុងសហរដ្ឋអាមេរិកដដែលក្រុមកាសែតអាមេរិកទាំងក្រុមកាសែតធំនិងក្រុមកាសែតតូចបានរួមគ្នាក្នុងយុទ្ធនាការមួយវាយប្រហារប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលបានចោទថាក្រុមកាសែតគឺជាសត្រូវរបស់ប្រជាជនកាសែតអាមេរិកទាំងតូចទាំងធំប្រមាណចំនួន300កាសែតបានចូលរួមគ្នាធ្វើយុទ្ធនាការវាយបកប្រឆាំងនឹងសម្ដីចោទប្រកាន់របស់លោកដូណាល់ត្រាំនេះកាលពីថ្ងៃប្រហ័សទី16សីហាកាសែតដែលអ្នកនាំមុខគេក្នុងការអំពាវនាវរួមគ្នាវាយប្រហារលោកដូណាល់ត្រាំនោះគឺកាសែត The Boston Globe ដែលបានជំរុញឲ្យអ្នកកាសែតសរសេររំលឹកវិញនៅចំណងជើងថាអ្នកកាសែតមិនមែនជាសត្រូវរបស់អ្នកណាទាំងអស់កាសែត The Boston Globe បានសរសេរថាសប្តាហ៍ថ្ងៃនេះនៅសហរដ្ឋអាមេរិកមានប្រធានាធិបតីមួយរូបដែលបានបង្កើតរឿងរ៉ាវចោទថាអ្នកកាសែតដែលមិនគាំទ្រនយោបាយរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកបច្ចុប្បន្នគឺជាសត្រូវរបស់ប្រជាជនកាសែត The Boston Globe បានសរសេរបន្តថានេះគឺជារឿងកុហកមួយក្នុងចំណោមរឿងកុហកជាច្រើនដែលតែងនិយាយចេញពីប្រធានាធិបតីរូបនេះដែលសម្ដីនេះដូចជាសម្ដីមនុស្សអួតអាងកុហកដែលតែងនិយាយអំពីវេទមន្តនៃធូលីឬទឹកប្រោះព្រំទៅលើអ្នកមានជំនឿកាសែត The Boston Globe បានបន្ថែមថាអ្នកកាសែតមិនមែនជាសត្រូវនោះទេនៅជាមួយគ្នានេះដែរសេចក្តីរាយការណ៍បានបង្ហាញថាលោកដូណាល់ត្រាំបានសរសេរតបមកវិញនៅក្នុងប្រព័ន្ធ Twitter បញ្ជាក់សារឡើងវិញនៅសម្ដីដែលនិយាយថាបណ្ដាញព័ត៌មានคล้ายๆគឺជាគណៈបកប្រឆាំងនិងថែមទាំងអះអាងថាកាសែត The Boston Globe បានធ្វើការខុបខិតជាមួយនឹងកាសែតនានាប្រឆាំងនឹងរូបលោកថែមទៀតលោកដូណាល់ត្រាំបានសរសេរថាអ្វីដែលលោកចង់បានសម្រាប់សហរដ្ឋអាមេរិកនេះគឺសេរីភាពពិតប្រាកដនៃក្រមអ្នកសារព័ត៌មានលោកបន្តថាប៉ុន្តែការពិតនោះគឺក្រមសារព័ត៌មានមានសេរីភាពក្នុងការសរសេរនិងនិយាយអ្វីដែលគេចង់និយាយប៉ុន្តែរឿងជាច្រើននោះគឺការនិយាយរបស់ពួកគេគឺជាដំណឹងคล้ายๆនៅក្នុងឧបទ្វីបកូរ៉េមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានប្រើសម្ដីវាប្រហារអ្នកដាក់ទណ្ឌកម្មថាជាក្រុមកម្លាំងអមិត្តនិងថាជាទណ្ឌកម្មដោយចោរព្រៃដែលសម្ដីវាប្រហារនេះបានធ្វើឡើងគ្រាដែលសហរដ្ឋអាមេរិកស្វែងរកការដាក់ការគាបសង្កត់លើក្រុងព្យុងយ៉ាងជុំវិញរឿងអាវុធនុយក្លេអ៊ែរសូមជម្រាបថាលោកគីមចុងអ៊ុននិងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានធ្វើកិច្ចប្រជុំកំពូលមួយនៅសង្ហបុរីកាលពីខែមិថុនាដែលមេដឹកនាំអាមេរិកបានចាត់ទុកថាគឺជាជំនួបនៃប្រវត្តិសាស្ត្រសេចក្តីរាយការណ៍បានដឹងថាប៉ុន្តែមានសកម្មភាពតិចតួចណាស់ចាប់តាំងពីកូរ៉េខាងជើងបានរិះគន់សហរដ្ឋអាមេរិកលើការទាមទារដែលមានចរិតដោយក្រុមជនពាលដែលចង់បំបាត់កម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងទាំងស្រុងនោះសហរដ្ឋអាមេរិកបានជំរុញឲ្យសហគមន៍អន្តរជាតិបន្តរក្សាការដាក់ទណ្ឌកម្មយ៉ាងតឹងរ៉ឹងថែមទៀតលើកូរ៉េខាងជើងនិងនៅជាមួយគ្នានេះផងដែរក្រសួងរដ្ឋនាគារអាមេរិកនៅក្នុងសប្តាហ៍នេះបានប្រកាសនូវវិធានការប្រឆាំងក្រុមហ៊ុនចិននិងរុស្ស៊ីដែលគេចោទថាបានរំលោភបំពានលើការហាមឃាត់របស់សហរដ្ឋអាមេរិកសេចក្តីរាយការណ៍ពីកូរ៉េខាងជើងបានឲ្យដឹងថានៅក្នុងដំណើរទស្សនកិច្ចមួយទៅកាន់ការដ្ឋានសំណង់វុនសានកាលម៉ាជាប់នឹងឆ្នេរសមុទ្រលោកគីមចុងអ៊ុនបានជេរប្រតិកផ្ដាសានៅអ្វីដែលលោកបានហៅថាជាកម្លាំងអមិត្តដែលព្យាយាមខ្ទប់ដង្ហើមរស់របស់កូរ៉េខាងជើងតាមរយៈការដាក់ទណ្ឌកម្មចោលប្រៃនិងធ្វើការបិទផ្លូវគ្រប់កន្លែងសេចក្តីរាយការណ៍បានបន្តថាទោះបីជាយ៉ាងណាក៏ដោយកូរ៉េខាងជើងនៅតែថ្នមសភាពការដោយសារការចង់រក្សាការជួបគ្នារវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងជាយុគសម័យថ្មីមួយនៃទំនាក់ទំនងរវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកដោយធ្វើការរិះគន់មិនបញ្ចេញឈ្មោះចំចំនោះឡើយនៅក្នុងប្រទេសឥណ្ឌានៅវិញ
គ្រោះទឹកជំនន់ដ៏អាក្រក់ប្រចាំសតវត្សនៅក្នុងរដ្ឋកេរ៉ាឡានៃប្រទេសឥណ្ឌាបានសម្លាប់មនុស្ស164នាក់និងបានធ្វើឲ្យមនុស្សជាង200នាក់រត់ចាកចេញពីផ្ទះទៅរស់នៅក្នុងជំរំសេចក្តីរាយការណ៍ពីមន្ត្រីឥណ្ឌានៅថ្ងៃសុក្រទី17សីហានេះបានឲ្យដឹងថាពួកគេបានរងនឹងភាពលំបាកគ្រាដែលភ្លៀងបានបន្តធ្លាក់កំពុងជំរុញទឹកបង្កើនកម្ពស់កាន់តែខ្ពស់ថែមទៀតគ្រោះទឹកចំនួននេះត្រូវគេរាយការណ៍ថាបានកើតឡើងប្រមាណ9ថ្ងៃមកហើយដែលនាំឲ្យស្ថានភាពកាន់តែយ៉ាប់យ៉ឺនទៅយ៉ាប់យ៉ឺនទៅនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi គ្រោងនឹងធ្វើទស្សនកិច្ចទៅរដ្ឋ Kerala នៅល្ងាចថ្ងៃសុក្រនេះគ្រាដែលទីប្រឹក្សារបស់លោកបានថ្លែងរំពឹងថាមន្ត្រីយោធានឹងអាចបង្កើនជំនួយបន្ថែមក្នុងកិច្ចប្រឹងប្រែងជួយសង្គ្រោះដោយពេលនេះកំពុងតែប្រើប្រាស់ឧទ្ធម្ភាគចក្ររាប់សិបគ្រឿងរួមនឹងកាណូតរាប់រយគ្រឿងរួចទៅហើយនោះក្រមមន្ត្រីឥណ្ឌាបានជំរុញឲ្យមានការប្រាស់ឧទ្ធម្ភាគចក្រជាច្រើនទៀតដើម្បីការជួយសង្គ្រោះមនុស្សដែលរងគ្រោះមន្ត្រីឥណ្ឌានិយាយថានៅតាមតំបន់លិចលង់ខ្លះមធ្យោបាយដើម្បីជួយសង្គ្រោះគឺមានតែយោងសណ្ដោងជនរងគ្រោះតាមមធ្យោបាយផ្លូវអាកាសតែប៉ុណ្ណោះសេចក្តីរាយការណ៍បានបង្ហាញថាមនុស្សជាច្រើនប៉ុណ្ណាកំពុងតែរងចាំការជួយសង្គ្រោះនាពេលនេះមុតមនិចអប្សរណិតលោកលស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពកម្មវិធីអប្សរាណេតដែលលោកនាងកំពុងតែតាមដានទស្សនាបានឈានដល់ពេលវេលាដែលនឹងត្រូវបញ្ចប់សូមថ្លែងអំណរគុណសម្រាប់ការតាមដានរបស់អស់លោកអ្នកនាងខ្ញុំគង់សុផលរួមនឹងក្រុមការងារអប្សរាណេតទាំងអស់ក៏សូមអរគុណសូមគោរពលា